សួស្តីបងប្អូនបងប្អូនណាឥឡូវនេះគេថាចែកកូនចែកចៅគ្នាអស់ហើយណាចាបងប្អូនអមឥឡូវគេបែងចែកហើយបែងចែកហើយបែងចែកកូនចៅហើយមករួមរួមអមឲ្យបងប្អូនមើលព្រោះអីឥឡូវហ្នឹងគឺថាបែងចែកកូនចៅហើយអីយ៉ាយ៉ាអាវាឡាយតាសួស្តីជំរាបសួរមើលជំរាបសួរអំពុំមិញមើលហេតុអំពុំមិញខៃម៉ាណាគីយ៉ាយ៉ាអត់ទេកូនឯងនៅខាងនោះអើយអត់ទេអមណាគីយ៉ាយ៉ាគេនិយាយតានេះគេសួរថាអីមិនក៏ម្នាក់នឹងកំាប់ជាងគេខុសគេខ្លួនឯងចឹងតិចអស់ហើយគ្រិចអស់ហើយលោកអើយលោកខ្ទេចតិចដូចខ្ទឹមអំពងអញ្ចឹងអូខ្ទេចដូចខ្ទឹមយើងវាយហើយយកទៅអំពងលេងយើងឈួយងោមណូគេឲ្យបេះដូងច្រើនណាកូនណូហ្វេនហ្វេនឲ្យបេះដូងច្រើនណាបងប្អូនមើលឲ្យហើយណាកូនញោមមកមួយថ្ងៃអញ្ចឹងណាមិនងាយទេយើងមានកូនតូចបងប្អូនមើលឲ្យហើយឲ្យមើលកូនស្រីគេទៅតាមបងគេណាទៅតាមមើលទៅឡើងលើមួយបងមើលកូនហាយចេហាយហាយអូនអ่าណែណាក់គេនងអើយអេកូនឡើងលើឡើងទៅលើទៅវិញកូនអើអូនឡើងទៅដែរតោះឡើងមួយអត់មើលមកខតែជំរាបសួរអំពុមីងហេឡូអំពុមីងអើយឥឡូវហ្នឹងគឺថាបែងចែកអស់ហើយបែងចែកអស់ហើយបែងចែកអស់ហើយណប់ណប់ឡាឡាឡាអូមកខាងនេះដាំដូងមកចង់តែជើងជាប់ឯងតែណាទៅអូអត់ទៅមកទៀតសួស្តីពុកម៉ែបងប្អូនអរគ្នាអូបធូរគឺអញ្ចឹងណាបងប្អូនណាគឺអញ្ចឹងមានកូនមានកូនហើយបងប្អូនមួយចំនួនចែសួរថាហើយកូនបងម៉ាអ្នកនេះកូនឯងមើលឲ្យហើយមើលឲ្យហើយកូនទៅប៉ុណ្្នឹងចាមើលឲ្យហើយបាក់ខូចជាងគេនេះនេះបាក់ខូចជាងគេណៃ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 này này thế này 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 vậy cái này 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 vậy cái này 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 hả mày lừa làng giấy cái số hai á cái giấy cái số bông phôi nằm bên giấy ấy bông phôi cầm mình sao trắng cha số tha hai rồi hai c hai ôi này kia mới là nắng em con mơ mày khơi ê đây ông mơ mày mơ ông mày cái thọt trắng ấy còn ai còn là chơi dạ cái giấy cầm mình mà ta ta ហើយអីមេងធានមេងគូនេះគេខមមិនមកហ្វេនហ្វេនទាំងអស់អត់ជួយខមមិនមកឲ្យមួយសោះអត់មានឆ្ងល់ហ៎តែម៉ាមីចុះទៅក្រុមលើហីម៉ាមីទៅធ្វើការលើហីម៉ាមីឲ្យគេមើលតានេះឲ្យគេមើលព្រោះអីហ្វេនហ្វេនសួរថារកូនចង់មើលកូនបងណិតចង់មើលកូនបងណិតឥឡូវកូនបងណិតនៅនេះចាប្រមាណមកហ្នឹងចាអីហាយបងណិតហាយអូនហាយសេនាងសួស្តីទាំងអស់គ្នាហេយកកាហ្វេសួស្តីបងស្រីស្រស់ស្អាតចាសួស្តីម៉ាក់តិចតូចសួស្តីទាំងអស់គ្នាណាជួយសៀមមកបងចុះទៅក្រុមមកចែកសាប៊ូណាបាន200អ្នកចែកសាប៊ូណា210ដប210ដបហ្នឹង200អ្នក210ដបណាកូនសំឡាញ់បងសំឡាញ់ទាំងអស់គ្នាតាចែកសៀមអ្នកមួយអ្នកមួយមកតាចែកហ្វ្រីចែកហ្វ្រីមិនមានអីទេចែកព្រីចែកព្រីចែកព្រីភ្លើងចែកព្រីចែកព្រីចែកព្រីភ្លើងសៀមអ្នកមួយបងប្អូនចាហេឡូហាយបងហាយអូនបងប្អូនណាចូលមកលេងជួយសៀមណាចូលមកលេងទាំងអស់គ្នាចូលមកលេងជាមួយបងណាហូនណាចាចែកព្រីចែកព្រីមិនព្រីភ្លើងណាចែកសាប៊ូព្រីអូនសាប៊ូជេលីសនេះអញ្ចឹងឯនេះឡាយឡាយសេលីសដោយសារតែចង់ឲ្យបងប្អូនទាំងអស់គ្នាជួយសៀមយើងនឹងចែកសាប៊ូអេនជេលីសសាប៊ូដុសខ្លួនអេនជេលីសបងប្អូនស្គាល់ទេចានេះម្ចាស់សាប៊ូបងប្អូនអរគ្នាណាឥឡូវមើលឲ្យហើយនេះចានេះគឺជាម្ចាស់សាប៊ូអញ្ចឹងម្ចាស់សាប៊ូនោះក៏ប្រើខ្លួនឯងដែរកុំថាឡើយនេះតែដកគ្រប់មួយខួបគឺយើងប្រើបានណាសាប៊ូអេនជេលីសនោះគឺប្រើបានទាំងក្មេងមួយចាស់អញ្ចឹងធ្វើការសៀមមកចែកសាប៊ូអេនជេលីសថ្ងៃនេះគឺចែកម្ចាស់សាប៊ូនេះឲ្យមើលម្ចាស់សាប៊ូសិនចាកូនបើមុខបេះបិទទូចេញពីប៉ាប៉ាអូយអាខ្វាក់ខ្លីហ៎តែដូចម្ដាយអត់ដូចទេហ៎បេះបិទដូចប៉ាប៉ាហ៎ស្គាល់ប៉ាប៉ាទៀតប៉ាប៉ាមិនសូវឡាយផងស្គាល់ទៀតបងប្អូនរបស់គ្នាមើលឲ្យហើយចាមើលឲ្យហើយពុំហ៎អញ្ចឹងឯហ្នឹងចែកឲ្យមើលម្ចាស់សាប៊ូឲ្យហើយព្រោះអីចង់បញ្ជាក់ប្រាប់បងប្អូនថាបងប្អូនសៀតដឹងឲ្យបានសាប៊ូហ្នឹង
ដោយសារតែម្ចាស់សាប៊ូគេមកសៀអស់មកចែកហ្មងណាធ្វើការសៀអូនសៀឲ្យខមមិនពាក្យថាអូខេណាអ្នកចង់បានសាប៊ូអូដល់កោអើបងអើយទាំងអស់ទីទីអស់ចាកូន3នាក់មើលទៅដូចកូនខ្លួនក្រមុំ18ឆ្នាំអូណាប៉ាន់បញ្ចោបងអូនប៉ាន់បញ្ចោចេចេចេអៀនណាឲ្យសាប៊ូដបដបលើយាយលេងឯង7ណាំចិត្តយាយលេងឯងណាំចិត្តអើយដឹងថាអូនមកក៏មិនលេងរហូតអរគុណសំណប់ចិត្តណាអរគុណបើតោះបងប្អូនទាំងអស់គ្នាចាជួយសៀណាជួយលាច់នឹងសៀដើម្បីបានបញ្យូរច្រើននេះម្ចាស់សាប៊ូនេះស្រីសក់ការ៉េនេះស្រីសក់សេះនេះមើលឲ្យហើយមើលឲ្យហើយណាម្ចាស់សាប៊ូចាបងប្អូនចាតោះបងខ្ញុំសៀឃើញអត់អូឃើញអូនស្រីរៀងប្រៃវែងកូនបងស្អាតណាស់អរគុណអូនចាតោះអញ្ចឹងសៀណាសៀឲ្យក៏មិនពាក្យថាអូខេមកលឿនឡើងនេះតើបានគ្រប់200អ្នកអោតលាក់ឲ្យហ្មងចាតលាក់សាប៊ូឲ្យហ្មងតោះដល់ដល់ហើយចិត្តបានណាបងប្អូនតោះចូលមកបន្តិចទៀតមកចាតា200អ្នកឯងចៃសាប៊ូ10ចៃសាប៊ូ210 210ខ្ញុំភ្លេចដាក់ក្រសិនចៃសាប៊ូ210ដបណាសម្រាប់ចិត្តហាយចាចាធារីច័ន្ទចាអូនសើចដឹងចិត្តហ៎តោះអញ្ចឹងពុកម៉ែបងប្អូនកូនក្មួយទាំងអស់គ្នាអ្នកដែរមកយកសាប៊ូជួយសៀណាក៏មិនពាក្យថាអូខេសៀរើចេញសញ្ញាសៀរើផងកូនតោះហើយមើលមុខម្ចាស់សាប៊ូនេះកោសាហាវអេមើលមុខម្ចាស់សាប៊ូកោសាហាវណាលោកអើយមកមកណាមិនដឹងអើយបន្ទប់កូនចាបងប្អូននៅបន្ទប់កូនហៅតាអ្នកលក់សាប៊ូអ្នកលក់សាប៊ូអញ្ជលីចាអូអញ្ជលីអូចប់ចាបងប្អូនអរគ្នាសៀណាសៀសៀលឿនឡើងគ្រប់200ឡើយហើយចាំងចាយសាប៊ូណាសាប៊ូអញ្ជលីសាប៊ូអញ្ជលីមកដល់ឡើងហើយសាប៊ូ AGL ចា AGL នេះគឺម្ចាស់សាប៊ូនេះអញ្ជលីនេះគឺម្ចាស់សាប៊ូ AGL ណាបងប្អូនណាចាអញ្ចឹងថ្ងៃនេះគឺចែកសាប៊ូឲ្យបងប្អូនអរគ្នាអ្នកដែលគាត់ចូលមកក្នុងការ live នេះពីព្រោះអីថ្ងៃនេះសុំ live បងប្អូនអរគ្នាឲ្យសាប៊ូឲ្យ free ដែរសារម្ចាស់សាប៊ូនេះចាណាមួយទៀតបងប្អូនអរគ្នាចិត្ត best day គាត់ដែរចាបងប្អូនជួយ share ឲ្យជំរឿមួយថ្ងៃ best day ដាក់ឲ្យណានៃត្មងចាថ្ងៃ best day ដាក់ឲ្យណានៃត្មងចាដេញដេញតាក់ទីណៃកណអាទីណៃអុយទីណៃកណអាទីណៃឈួតអស់មកទេគេថាឈួតអស់មកទេហ្មងបងប្អូនឈួតអស់មកទេមកលឿនរួមសិនហេរួមទីណៃទីតអាទីណៃអើយទីណៃកណអាទីណៃទីតអាទីតអាទីណៃអើយទីតមករួមរួមមកលឿនឡើងអូខេកូនតអូខេអូខេតបានគ្រប់ហើយតអរគ្នាសូមខមមិនពាក្យថាអូខេអរគ្នាសូមមួយមកណាចាខមមិនពាក្យថាអូខេទាំងអស់គ្នាខ្ញុំចែកសាប៊ូហ្វ្រីខ្ញុំចែកសាប៊ូហ្វ្រីអូនសម្លាញ់បងសម្លាញ់ទាំងអស់គ្នាតនេះម្ចាស់សាប៊ូណាមើលឲ្យហើយណាម្ចាស់សាប៊ូចាចាអរលឿនអេមើលអេមកយាយអ្នកម្ចាស់សាប៊ូឲ្យគេដែរលឿនឲ្យគេដែរលឿនអីយ៉ាឥឡូវសូមឲ្យមើលរួមមួយសិនឲ្យបងប្អូនអរគ្នាមើល AGL ចា AGL Angel ចាឲ្យរួមមួយសិនចាថ្ងៃមុនពេញបងមិនទាន់បានអាហែកប្រើទេហាមកចាំងមិនហែកប្រើអូនចាប្អូនណាអូនអូនឯងប្រើទៅត្រជាក់ចិត្តហ្មងបើមាននេះសាប៊ូនេះកូនក្មេងមនុស្សចាស់ប្រើបានទាំងអស់អត់ទាន់បាននេះអីសាប៊ូនេះតែនេះមិនចាស់សាប៊ូឯងតាតែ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 កថាទីទីទីតាតែតែតែកណៃតែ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 ទីតាតែតែឈួតអស់មកទេហើយតែតែទីតាអកបញ្ចប់ទេបាញ់ទៅធ្លាក់ពីលើក្រែអើយអូយអូយលោកអូយលោកឯលោកធ្លាក់ពីលើក្រែហើយអូយអត់ចេះសៀយករង្វាន់ទេឲ្យតែបានមើលអនឡាញក៏បានដែរអរគុណបងស្រីម៉ៃអរគុណបងអមៃបងណាចាតេតទីងតេតក៏ថាទីងតេតធ្លាក់ពីលើក្រែឡើងហើយទីងតេតក៏ថាទីងតេតធ្លាក់ពីលើក្រែឡើងហើយអូចាញ់លីអូយចាញ់លីអូយបងអូនអូយមកនិយាយហ្នឹងថាចេះសំណែតាមកលឿនបងប្អូនអាបាននេះណាមានមុខការពារថ្ងៃមិញអញ្ចឹងអរគុណបងប្អូនតោះឥឡូវត្រៀមសូមខមមិនពាក្យថាអូខេមួយសិនអូខេមួយសិនលឿនឡើងនេះមកជួបចែវិញមកតោះសូមខមមិនពាក្យថាអូខេណាអ្នកនរគ្នាខ្ញុំចែកជាមួយនឹងបងប្អូនអរគ្នានិយាយទៅបងប្អូនឃើញហើយខ្ញុំពាក្យអាចកោអមរហូតណាកោអមរហូតព្រួយទៅបោះស្បែកតោះអញ្ចឹងឥឡូវយើងឈរទៅកន្លែងសាប៊ូវិញព្រោះស្រួលឲ្យស្រួលបងប្អូនចាស្រួលឲ្យស្រួលបងប្អូនស្រួលឲ្យស្រួលអញ្ចឹងបងប្អូនទាំងអស់គ្នាធ្វើការខមមិនពាក្យថាអូខេណាអ្នកនរគ្នាណាខមមិនពាក្យថាអូខេបើតួតមកទៀតត្រៀមដាក់លេខទូរស័ព្ទបោកតាំងច
ចាម្ចាស់សាប៊ូអូខេហើយអត់បានឲ្យមើលម្ចាស់សាប៊ូហើយមិញណាអញ្ចឹងតាចាក់ត្រៀមដាក់លេខបោកទីតាំងដើម្បីយកសាប៊ូណែណែណែយកសាប៊ូយកសាប៊ូយកសាប៊ូលឿនតាបងប្អូនត្រៀមណាត្រៀមខ្ញុំរាប់ទៅឥឡូវចាប់ដើមរាប់ទៅតោះ1 2 3 4 5បន្ទាប់មកទៀតខ្ញុំឲ្យលេខកូនបងប្អូនណាដាក់មុនបានមុនដាក់ក្រៅបានក្រៅចែក5នាក់ម្ដង5នាក់ម្ដង5នាក់ណាបងប្អូនណាចា5ដបម្ដង5ដបម្ដងបងសម្លាញ់ចិត្តណាសាប៊ូនេះសាប៊ូមួយដប15ខ្ញុំបើចោះជូនបងនៅសល់តែ10ដុល្លារទេហើយតែមួយខែមួយតែថ្ងៃនេះសូមបងប្អូនអរគ្នាត្រៀមដាក់លេខទូរស័ព្ទបងតាំងដាក់លេខបងតាំងទីតាំងខ្ញុំហ្វ្រីជូនលេខទូរស័ព្ទបងតាំងខ្ញុំហ្វ្រីជូនចាតោះខ្ញុំសូមហ្វ្រីជូន5នាក់ម្ដង5នាក់ម្ដង5នាក់ម្ដង5នាក់នេះស្នែណាតោះ1ខ្ញុំចាយហ្វ្រីម្ដង5នាក់ម្ដង5នាក់អូខេ2 3 4 5ត្រៀមលេខកូដទូរស័ព្ទបូកទីតាំងលេខកូដទូរស័ព្ទបូកទីតាំងលេខកូដទូរស័ព្ទបូកទីតាំងគឺមានលេខកូដគឺមានលេខកូដគឺមានលេខកូដលេខកូដចាករ៉េ3ករ៉េ6បូកចូលគ្នា9យកហងសុយតាខ្ញុំឲ្យ5នាក់បងសម្លាញ់ខ្ញុំឲ្យ5នាក់ខ្ញុំថតទុកសិនខ្ញុំថតទុកសិនតោះខ្ញុំឲ្យ5នាក់បងសម្លាញ់សៀខ្ញុំឲ្យសម្រាប់តអ្នកសៀណាចាក្រេ3ក្រេ9តោះក្រេ3ក្រេ9លេខទូរស័ព្ទទីតាំងក្រេ3ក្រេ9លេខទូរស័ព្ទទីតាំងក្រេ3ក្រេ9ខ្ញុំត្រៀមថតហើយណាចាក្រេ3ក្រេ9លេខទូរស័ព្ទទីតាំងក្រេ3ក្រេ9 1ក្រេ3ក្រេ9លេខទូរស័ព្ទទីតាំងក្រេ3ក្រេ9លេខទូរស័ព្ទទីតាំងចុះឯមិនគាំងខ្ញុំឆឹងអញ្ចឹងអូខេមានតាចាស្មានតាគាំងតោះក្រេ3ក្រេ9លេខទូរស័ព្ទទីតាំងតោះអូខេអូខេតោះចូលហើយធ្វើការសញ្ញាសេរ៉ាចាញ់សញ្ញាសេរ៉ាណាមានស្នែណាចាចាញ់សញ្ញាសេរ៉ាអូខេតោះខ្ញុំសុំម្នាក់2នាក់ទៀតព្រោះអី2នាក់នោះអត់មាននេះទេចា2នាក់នោះអត់គាត់អត់សេទេអញ្ចឹងខ្ញុំអត់ឲ្យទេខ្ញុំឲ្យតអ្នកសេហើយបងប្អូនណាចាតោះខ្ញុំឲ្យតអ្នកសៀទេបើមានស្នែចាករ៉េ3ករ៉េ9លេខទូរស័ព្ទទីតាំងអូមានអ្នកនេះទៀតចាករ៉េ3ករ៉េ9លេខទូរស័ព្ទទីតាំងចាខ្ញុំថតមើលតអ្នកសៀខ្ញុំឲ្យអ្នកអត់សៀខ្ញុំអត់ឲ្យទេអូនចាសៀចាញ់សញ្ញាសៀរើបានឲ្យចាឲ្យសាប៊ូ AGL ណាមកណប់ចាតអណប់ចាករ៉េ3ករ៉េ3ករ៉េ9លេខទូរស័ព្ទទីតាំងករ៉េ3ករ៉េ9លេខទូរស័ព្ទទីតាំងករ៉េ3ករ៉េ9លេខទូរស័ព្ទទីតាំងអូខេចាំខ្ញុំឲ្យច្រើនណាត្រៀមចាំស្ដាប់អ្នកណាដែលគាត់យកបានសាប៊ូនេះតោះត្រៀមចាំស្ដាប់ខ្ញុំណាចាអញ្ចឹងខ្ញុំសុំលក់សាប៊ូមួយផ្លែត5នាទីសិនសុំលក់សាប៊ូ5នាទីសិនបងប្អូនណាគាត់ចង់បានសាប៊ូនេះដោយសារតែខ្ញុំក៏ចែកហើយខ្ញុំក៏លក់ដែរបងប្អូនណាចង់បានសាប៊ូមួយដប15ទិញមួយដបថែមមួយដបក្នុងការឡាយសាប៊ូមួយដប15ចាបញ្ចុះនៅ10ដុល្លារបងណាដាក់លេខទូរស័ព្ទលើសាប៊ូមួយដប15ចាបញ្ចុះនៅ10ដុល្លារតែងមួយដបថែមមួយដបថែមមួយដបណាបងណាចាដាក់លេខឥឡូវណាតែងមួយដប15បញ្ចុះនៅ10ដុល្លារតែងមួយដបថែមមួយដបអញ្ចឹង10ដុល្លារបាន2ថែមលេខឲ្យ1ថែមសរុបឲ្យ1តោះប្រម៉ូសិន5នាទីបងសម្លាញ់ចិត្តចាអ្នកណាចង់បានសាប៊ូ10ដុល្លារដាក់លេខបងតាំងបងបានសាប៊ូសេរ៉ូមចាសេរ៉ូមបាន1លេបាន1 10ដុល្លារលេខទូរស័ព្ទទីតាំងតោះ5នាទីថ្ងៃនេះដូចខ្ញុំបញ្ជាក់ចឹងខ្ញុំបង្ហាញម្ចាស់សាប៊ូឲ្យអ្នកនរគ្នាហើយហើយប្រម៉ូសិនចុងខែដាក់លេខបូកទីតាំងដាក់លេខបូកទីតាំងមានស្នែណាចា10ដុល្លារ10ដុល្លារ5នាទីសូម5នាទីអូនបងសូមដាក់ប្រម៉ូសិន5នាទីអ្នកណាចង់បានសាប៊ូនេះចាដោះបំបត្តិក្លិនខ្លួនកូនក្មេងមនុស្សចាស់ប្រុសស្រីទាំងអស់គឺដោះបានទាំងអស់កូនក្មេងមនុស្សចាស់ប្រុសស្រីប្រើបានទាំងអស់កូនក្មេងមនុស្សចាស់ប្រុសស្រីគ្រប់ភេទគ្រប់វ័យខ្ញុំបញ្ជាក់ណាប្រើបានទាំងអស់សៃសៃគ្នាយើងប្រើអានេះឆាក់ថោអូនដោះហើយអណៃលៀបសរោមលៀបសរោមហើយអណៃលៀបលេម៉ាសេតហ្នឹងបើអណៃអត់សអត់ភ្លឺអត់ថ្លាខ្ញុំដូរលុយវិញចាស់ខ្ញុំឲ្យបងប្អូនដូរលុយវិញណាអានេះសម្រាប់អ្នកដែលគាត់រលមាស់ទទួលបងសម្លាញ់អាចប្រើនេះបានព្រោះជាជាតិដោះគោជាមួយនឹងសាគូរ៉ាមីលបងប្អូនណាចង់បានជាមួយនឹងសាប៊ូ10ដុល្លារណាបងណាដាក់លេខបងតាំងបាន4នឹង1 2 3 4បងមើស្មើ10000អូអ្នកចោលហើយ10000បងសម្លាញ់44000តែបងណា10ដុល្លារលេខទូរស័ព្ទទាំង10ដុល្លារលេខទូរស័ព្ទទាំង
ងចាសម្រាប់អ្នកដែលបានហ្គេមគឺបានហើយបងចាតែខ្ញុំប្រកាសនៅចុងម៉ោងខ្ញុំលក់សិនខ្ញុំប្រកាសនៅចុងម៉ោងអ្នកណានៅតស៊ូមកខ្ញុំបានអូខេខ្ញុំប្រកាសនៅចុងម៉ោងពីព្រោះអីអ្នកណានៅគឺបានសម្រាប់អ្នកដែលបានហ្វ្រីហ្វ្រីគឺបានរហូតហូរហែខ្ញុំចែករាល់ថ្ងៃបងសម្រាប់ចិត្តណាចាខ្ញុំចែករាល់ថ្ងៃសាប៊ូដាក់លេខទូរស័ព្ទបុកតាំងចា115 230ចាបើចុះនៅ10ដុល្លារលេខទូរស័ព្ទបុកតាំងថែមលេថែមសេរ៉ូមថែមលេថែមសេរ៉ូមសាប៊ូនេះដុសខ្លួនបាក់ខ្លួនខ្លួនខ្លួនញើសអាចរុយនៅលើស្បែកអីបងណាចាគឺជួយពួកអីខ្ញុំបានដោះជាមួយនឹងសាប៊ូនឹងខ្ញុំប្រជឿជាក់ខ្លាំងមែនតើបងសម្លាញ់ចាខ្ញុំជឿជាក់ខ្លាំងមែនតើអ្នកដែលគាត់ចង់បានសាប៊ូដាក់លេខបុកតាំងដាក់លេខបុកតាំងចាចែអត់យល់ទេឆ្នាំអីគេកូនឆ្នាំអីគេខ្ញុំអត់បានមើលទៀតភាសាបាត់បានយកនេះមកចាឈប់ដាក់លេខទៀតអូនណាព្រោះអីអត់ឈប់ចែកអីចាបងសុំលក់សិនចាំបងប្រកាសថាចែកទៀតចាំបងប្រាប់ណាអូនណាព្រោះអីនៅចែកបន្តទៀតចែកបន្តទៀតតែមិនបាន10នាក់ឯងមិនចាខ្ញុំនៅចែកបន្តទៀតអូយមុតចាញ់ឈាមអូមែនហងស្មាតចាញ់ឈាមភ្លេចអូនេះមើល Facebook អត់បានហងប៉ះសុខយកទូរស័ព្ទចែកទៅទូរស័ព្ទអ្នកណាចង់បានតម្លាក់លេខបុកតាំងណាអូនណាចង់បានតម្លាក់លេខបុកតាំង10ដុល្លារខ្ញុំសុំ5នាទីខ្ញុំសុំវាយ5នាទីសិនអូនចា10ដុល្លារលេខទូរស័ព្ទពីតាំង10ដុល្លារលេខទូរស័ព្ទពីតាំងចា16000ចា1510ចាទិញ230អានេះ1 10ដុល្លារអានេះ10ដុល្លារចាអញ្ចឹងបានន័យថា10 20 20និង35បងប្អូនដាក់លេខឥឡូវលក់ឲ្យតែ10ដុល្លារចាចាលក់ឲ្យតែ10ដុល្លារចាសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្អាតស្បែកបងប្អូនអាចប្រើជាមួយនឹងសាប៊ូខ្ញុំបានខ្ញុំធានាសាប៊ូនេះគុណភាពល្អតម្លៃវិញទឹកអូយបងទិញប្រម៉ូសិនដឹងតែឈ្នះអស់មានសត្រូវឯងបងតែ10ដុល្លារបងឈ្នះអស់មានសត្រូវបងចា10ដុល្លារនេះបងឈ្នះអស់មានសត្រូវជាមួយនឹងសាប៊ូនេះបងណាចាមានស្បែកទៀតហ្វ្រីស្បែកទៀតសាប៊ូតម្លៃពេញ15ហើយបងបានឃើញហើយជាមួយនឹងម្ចាស់សាប៊ូរបស់ខ្ញុំម្ចាស់សាប៊ូហ្មងចាខ្ញុំសប្បាយចិត្តឃើញខ្ញុំចែកឯងបងប្អូនមិញបាន10នាក់ហើយអញ្ចឹងត្រៀមដាក់ណាត្រៀមយកទៅចាតែខ្ញុំបញ្ជាក់តិចអ្នកដែលគាត់ទិញក៏ទិញទៅហើយអ្នកបានគឺបានគឺបើសិនណាជិះបានត្រួតមិនបាច់យកក៏បានដែរបើខ្ញុំប្រកាសទៅអ្នកបានត្រួតក៏មិនបាច់យកក៏បានដែរអូនណាចាសរសៃខ្ចីដោះបានលៀបបានអត់បងអូយអូនណៃអូនណែបងណាសាប៊ូ AGL ហ្នឹងណាបងណាចាកើតមកគឺបងដាក់សាប៊ូហ្នឹងដោយសារអីការតែបងពោះធំគឺបងបានតេសទ័រហើយបងប្រើតាំងពីបងពោះធំរហូតដល់កើតកូនបងកើតកូនបងមកបាត់បងចាញ់សាប៊ូ AGL ហ្នឹងដែរចាអញ្ចឹងសាប៊ូនេះសរសៃខ្ចីពោះធំដូចខ្ញុំនិយាយអញ្ចឹងកូនក្មេងសុំឲ្យតែកូនក្មេងមកខួបអូនចាដូចកូនប៉ិនកូនបងមិញហ្នឹងចាវាអត់ទាន់បានមកខួបឯកូនបងតែចិត្តមកខួបហើយក៏ប្រើបានហាអ្នកប្រើពណ៌នេះណាអូនណាទឹកដោះគោសាគូរ៉ាអញ្ចឹងបានន័យថាវាមានសារជាតិទឹកដោះគោបំផនស្បែកដាក់លេខបូកទីតាំងតកៅឃើញណាអូន10ដុល្លារចា10ដុល្លារបាន4ហ្នឹងណាអូនណា10ដុល្លារបាន4ហ្នឹងអ្នកណាចង់បានតម្លាក់លេខបូកតាំងចាបើខ្ញុំប្រកាសឈ្មោះហើយមានអ្នកដែលគាត់ទិញចា cancel ចោលបានចាណាចាបើប្រកាសឈ្មោះហើយមានអ្នកទិញ cancel របស់ខ្ញុំអាទិញទៅយករបស់ free ទៅចាណាចាចាប៉ុន្តែគ្រាន់តែចង់បញ្ជាក់ថា10ដុល្លារចាំការដងឃើញអូនចាតែគាត់ខ្ញុំចង់បញ្ជាក់ថានៅពេលដែលបងប្អូនខ្ញុំបាននឹងចែកសាប៊ូ10ដបបានចំនួន10នាក់អញ្ចឹងបានម្នាក់ម្ដងទេប៉ុន្តែនេះ10ដុល្លារបងសម្លាញ់ចិត្ត10ដុល្លារបងសម្លាញ់ចិត្តបាន4ឃើញហ៎បាន4ប្រម៉ូសិនឲ្យព្រោះអីថ្ងៃនេះប្រម៉ូសិនម្ចាស់សាប៊ូចាចែកបងប្អូនចាំឲ្យប្តីទៅយកហើយបាញ់លុយតាម ABA អូខេអូខេអូនអូខេម៉ាក់ពេជ្រតូចអូខេអូនចាបញ្ហាអូននេះ ABA ចាបងអត់សូវនេះណាអូនសម្លាញ់ណាប៉ះណាអត់ស្គាល់ឈ្មោះ Facebook គេអាចថាស្គាល់គ្នាអញ្ចឹងតែអត់ស្គាល់ឈ្មោះ Facebook ហើយក៏អត់ស្គាល់រូប profile អីអញ្ចឹងអាជាស្រ័យណប់ចិត្តណាចាអញ្ចឹងបងប្អូនណាចង់បានតម្លាក់លេខបូកទីតាំងតម្លាក់លេខបូកទីតាំង10ដុល្លារណាបងសម្លាញ់ចិត្តណា10ដុល្លារចា10ដុល្លារបាន1 2 3 4 1 2 3 4 10ដុល្លារបងសម្លាញ់ណាដោយសារតែថ្ងៃនេះគឺជាថ្ងៃចាចែកបងប្អូនណាចាខ្ញុំចែកឯណាមួយចុងខែហើយថ្ងៃនេះថ្ងៃអីគេថ្ងៃសៅរ៍មួយទេសុំនឹងឲ្យខ្ញុំផ្ដាច់ថ្ងៃសាមួយនឹងចេញចាខ្ញុំផ្ដាច់ថ្ងៃសាមួយឆ្នាំទឹកបោះខែថ្មីគឺសុំអត់មានអញ្ចឹងទៀតទេអញ្ចឹងថ្ងៃនេះថ្ងៃសាមួយខ្ញុំប្រម៉ូសិនបញ្ចប់ចាខ្ញុំប្រម៉ូសិនបញ្ចប់ឲ្យអ្នកនរគ្នាណាខ្ញុំប្រម៉ូសិនបញ្ចប់ឲ្យចា
ថ្ងៃសាមួយខ្ញុំប្រមូលសិនបញ្ចប់ឲ្យបងប្អូនណាចង់បាន10ដុល្លារលេខទូរស័ព្ទទីតាំង10ដុល្លារលេខទូរស័ព្ទទីតាំងអូន10ដុល្លារលេខទូរស័ព្ទទីតាំងចាដោះទៅណាអូនណាស្រីៗគ្នាយើងមិនឲ្យប្រើមួយឈុតនេះមិនបាច់លៀបលេកសមិនបាច់លៀបលេកស1 2 3 4ចា1 2 3នេះអូនឯងបាច់លៀបលេកសដែរចាអូនឯងខ្ជិលលៀបលេប៉ុន្តែខ្ញុំបញ្ជាក់ទេអានេះក៏លេដែរណាចាអានេះសេរ៉ូមអានេះសាប៊ូដោះសេរ៉ូមអត់ដោះសាប៊ូលៀបសេរ៉ូមលៀបលេអានេះសាប៊ូដោះសអូនចាអឺដាលាក់យកសាប៊ូដែរអីអូនចាអីគេនឹងបងសាប៊ូដោះខ្លួនអូនសាប៊ូដោះខ្លួនស្រីពៅចំហួចចំមិនបានចឹងស្រីពៅដូចហ្វេមទេតាជាប់ឃើញខមមិនរហូតហើយមិនបានអត់មានអត់នេះចឹងអូនចាអត់ស្គាល់ផលិតផលបងឯងចាសាប៊ូដោះខ្លួនណាអូនណាចាសាប៊ូដោះខ្លួនអូនចា10ដុល្លារសាថ្មីអូខេឃើញអូនចាតោះបងប្អូនណាចង់បានតម្លាក់លេខបុកទីតាំងសាប៊ូដោះខ្លួនកូនក្មេងមនុស្សចាស់ប្រុសស្រីចាសាប៊ូដោះខ្លួនមនុស្សចាស់ប្រុសស្រីពេលទី3ចាគ្រប់ពេទ្យនិយាយរួមទៅគ្រប់ពេទ្យគ្រប់ពេទ្យខ្ញុំបញ្ជាក់ចេះណាអ្នកនរគ្នាស្រួលយល់ជាងគ្រប់ពេទ្យគ្រប់ពេទ្យប្រើបានទាំងអស់កូនក្មេងមនុស្សចាស់គ្រប់ពេទ្យគ្រប់ពេទ្យអូនណាចាគ្រប់ពេទ្យគ្រប់ពេទ្យកូនក្មេងមនុស្សចាស់បងប្អូនទាំងអស់គ្នាឃើញហើយមិញចាសម្រាប់កូនខ្ញុំសិតតែតូចតូចប្រើស្រូទាំងអស់គ្នាប្រើស្រូនឹងទាំងអស់គ្នាអូនកូនខ្ញុំតូចតូចក៏ខ្ញុំប្រើស្រូនឹងទាំងអស់គ្នាមេស្នាយចាអញ្ចឹងដូចខ្ញុំនិយាយចុកខ្លួនឯងអញ្ចឹងខ្ញុំប្រើផ្ទាល់កូនខ្ញុំក៏ប្រើខ្ញុំប្រើផ្ទាល់កូនខ្ញុំក៏ប្រើបងសម្លាញ់អូនសម្លាញ់ទាំងអស់គ្នាខ្ញុំប្រើផ្ទាល់កូនខ្ញុំក៏ប្រើណាណាខ្ញុំប្រើនេះណាខ្ញុំប្រើទាំងអស់ចាបើខ្ញុំអត់ប្រើអត់លុបតាមភ្លើងបងចារាល់ថ្ងៃនេះខ្ញុំរស់ស៊ីខ្ញុំរស់ស៊ីដោយពាក្យសច្ចៈស្មោះត្រង់ចាខ្ញុំរស់ស៊ីដោយពាក្យសច្ចៈស្មោះត្រង់ខ្ញុំប្រើអីខ្ញុំចាខ្ញុំប្រើអីខ្ញុំលក់ហ្នឹងហើយខ្ញុំលៀបលេនេះខ្ញុំប្រើលេនេះខ្ញុំលក់លេនេះចាខ្ញុំបកស្បែកខ្ញុំអីហ្នឹងគឺខ្ញុំលៀបលេខ្ញុំនឹងឯងចាបងប្អូនណាចង់បានតម្លាក់លេខបងតាំងចាប្អូនទោះបានហ្វ្រីក៏ទិញដែរអឺបងប្តីឲ្យទិញលៀបអរគុណអូនចាដាក់លាក់យក10ដុល្លារអរគុណអូនចាតោះអញ្ចឹងស្ទើរសម្រាប់បងប្អូនអញ្ចឹងណានិយាយរួមទៅនេះគឺលក្ខណៈថាអូយប្តីស្រឡាញ់ណោះអូយហើយតែគេហើយប្តីគេបញ្យោទៀតណោះអរគុណអូនអរគុណណប់ចិត្តចាហើយដូចបងបច្ចៈប្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់10ដុល្លារអូនចាឥឡូវតែញ៉ាយច្រើនអត់បានទេអូនចាបងមានខ្សែកអត់មានទេអូនខ្សែកអត់មានទេអូនចាតើមើលខ្សែកបងមានអានេះអូនបងមានអា20000ផឹកមិញសល់1 20000ផឹកមិញសល់1បងឡាយផឹកមិញមានខ្សែក20000សល់ខ្សែអូនហើយនឹងខ្សែក0ខ្សែក0ក៏20000ដែរណាខ្សែក0នេះមាន2ខ្សែមួយខ្សែ20000អូនអ្នកណាយកតម្លាក់លេខបុកតាំងខ្ញុំលក់បើហើយស្តុកទេចាណែខ្សែក0បើហើយស្តុកណាមួយខ្សែ20000មកខ្សែ20000ចា10ដុល្លារណាសាប៊ូ10ដុល្លារលេខទូរស័ព្ទទីតាំងចាសេរ៉ូម5ដុល្លារទេណាអូនណាចាហើយព្រេងបោក80ណាអូនណាបងណាចង់បានព្រេងបោកម្ដង80អ្នកណាចង់បានព្រេងបោកម្ដង80ណាអូនណាចាតោះអញ្ចឹងចង់បានតម្លាក់លេខបុកតាំងចាប៉ុន្តែបងមានប្រម៉ូសិនព្រេងបោកអីទេចាបងមានប្រម៉ូសិននេះព្រេងបោកចាបងប្រម៉ូសិនតែប៉ុណ្នេះព្រោះអីថ្ងៃនេះបងប្រម៉ូសិនដោយសារតែដូចបងនិយាយអញ្ចឹងថ្ងៃនេះចុងខែដាច់ខែបងប្រម៉ូសិនអ្នកណាចង់បានតម្លាក់លេខបុកទីតាំងតម្លាក់លេខបុកតាំងចាសាប៊ូ15បច្ចុប្បន្នថែមស្រោមថែមលេអូនដល់ព្រាមមកឈុតថំអូនឯងគិតមកទៅជ្រក់ថំហើយអូនឯងពេញមកថំយួរវាខ្លួនដាក់លេខបងតាអូនសាប៊ូប្រុសចាស់អើក្មេងចាស់ប្រុសស្រីចាអូនកូនក្មេងមនុស្សចាស់ប្រុសស្រីសាយឆៃពួរថំប្រើបានទាំងអស់អានេះខ្ញុំប្រើតាំងពីខ្ញុំនៅតែសាយឆៃខ្ញុំធ្វើកេសស្ទើឲ្យអស់ឲ្យអូនមុននឹងចាញ់លួអត់ឯងមុននឹងចាញ់លួឲ្យបងប្អូនសិទ្ធិស្រឡាញ់ទាំងអស់គ្នាដោយសារតែខ្ញុំស្រឡាញ់បងប្អូនអ្នកគ្នាដែលលាក់ឃើញអូនមិនដាក់ទៀតទេបើឃើញហើយដែលលាក់ឃើញហើយបើចាដឹងដាលាក់ឯដាឡាទេខ្ញុំអត់ដឹងដែរចាគ្រាន់មើលបរិហាយក៏អានទៅឃើញណាអូនដាក់លេខតែម្ដងបានទេណា10ដុល្លារបាត4ហ្នឹង10ដុល្លារបាត4ហ្នឹងអូនដាក់លេខបុកទីតាំងណា10ដុល្លារបាត4 10ដុល្លារបាត4 10ដុល្លារបាត4 10ដុល្លារបាត4អូននៅចាក់ហែឃើញអូនចា10ដុល្លារបាត4 10ដុល្លារបាត4អូនប្រម៉ូសិនចុងខែប្រម៉ូសិនចុងខែអូនមានស្នាយចាសាប៊ូ AGL សាប៊ូឈ្នេះឈ្មោះកូនស្រីខ្ញុំស្រឡាញ់កូនស្រីខ្ញុំស្រឡាញ់សាប៊ូហ្នឹងណាបងខ្ញុំស្រឡាញ់សាប៊ូហ្នឹងណាបងប្អូនទៅទីស្រឡាញ់បងប្អូនអាចដាក់គ្រប់តំណាងចែកចាយតម្លៃប្រមាណសួតសួរសិនណាចាដូចគ្នាអូនប៉ុន្តែគ្រាន់តែអូនបានទិញនៅក្នុងការ live នេះបងប្រម៉ូសិនណាអូនខ្ចប់ជួសហ្មងមីអូនឲ្យជួយអូនមិនខ្ចវាអស់ថ្មចាអត់ទេខ្ញុំប្រម៉ូសិននេះដោយសារអីដាច់ខែអូនដាច់ខែខ្ញុំតនីអូនអូនឯងទិញតំណាងចែកចាយបងមកដល់នេះ10ដុល្លារអានេះ5ដុល្លារអានេះ15អានេះ15អូនចាឥឡូវអូនឯងបោកចូលគ្នា15 15 30 30និង10 40 40និង5 45អូនឥឡូវបងលោកអូនសក់10ដុល្លារទេដាក់លេខបោកទីតាំងឥឡូវនេះដាក់លេខបោកទីតាំងឥឡូវនេះមានស្នាណាចាដាក់លេខបោកនឹងទីតាំងឲ្យលឿនឡើង10ដុល្លារសំណប់ចាក់ចា10ដុល្លារសំណប់ចាក់លឿនឡើងអាងបង
ងបងវាយឡើងទៀតអូនចៅមានអ្នកខមមិនមកវាយឡើងទៀតមានអ្នកឆាតមកទៀតវាយឡើងវាយឡើងអឺវាយឡើងអឺវាយឡើងចេះតែមានហ្មងវាយឡើងវាយឡើងនេះអេខ្លាំងអើតោះបងប្អូនណាចង់បានជាមួយនឹងអឺម៉ាណុតម៉ាណុតអនឡាញយកសាប៊ូដែរអូខេឃើញអូនសេវាតាមខេត100000អូនសេវាតាមខេត100000អូនណាចាចាអរគុណបងអឺចូលឆ្នាំអចូលខែថ្មីសូមឲ្យបងស្រីហេងហេងលក់ដាច់ស្រឡាញ់បងណាអរគុណអូនស្អើគ្នាអូននេះគឺប្រម៉ូសិនចុងខែបងប្អូនសម្លាញ់ចិត្តណាចង់បានតលាក់លេខបងតាំងណាចាអរគុណអូនសម្លាញ់ចិត្តអរគុណម៉ាពេជ្រតូចអរគុណណាស្នប់ចិត្តចាមីនីសេវាតាមខេត100000អូនចាហេឡូហេឡូទាំងអស់គ្នាណាអញ្ចឹងដូចខ្ញុំបញ្ជាក់ចឹងដោយសារខ្ញុំអានខមមិនអត់តាន់បងប្អូនអធិស្ស្រ័យមិញហ្នឹងកន្លែងឃើញលូត inbox ក៏ inbox គេលូតមកបុកខ្លាំងពេកចឹងខ្ញុំមើលទៅខាងនេះឃើញលេខ inbox បើចឹងខ្ញុំឡាយតែកន្លែងមើលខាងនេះបងប្អូនណាចង់បានណាតម្លៃ10ដុល្លារលេខទូរស័ព្ទទីតាំង4មុខ15 promotion ចុងខែ4មុខ15 promotion ចុងខែមានស្នេហ៍4មុខ15 promotion ចុងខែលេខទូរស័ព្ទបងតាអូ10ដុល្លារ15ស្រុំសេតស្រុំសេត10ដុល្លារទេច្រឡំបងប្អូន10ដុល្លារទេ10ដុល្លារទម្លាក់លេខបងទីតាំងទម្លាក់លេខបងទីតាំងទម្លាក់លេខបងទីតាំង10វា10វាទេអូន40000រៀលទេអើយយកទៅព្រោះបានរកខែខ្ញុំសួរបងប្អូនសម្លាញ់ចិត្ត10ដុល្លារព្រោះបានរកខែយកអីហើយសំខាន់អត់ប៉ះពាល់សុខភាពស្បែកទៀតខ្ញុំធានាបងប្អូនក្មេងចាស់ប្រុសស្រីចាសរសៃខ្ចីពោះធំព្រោះបានដោយសារអីលាងដុសសាប៊ូនឹងស្បែកទុំស្បែកសស្បែកម៉ត់ណាអូនណាចាពីសៃឃើញអូន10ដុល្លារឃើញអូនចាអឹមខ្ញុំមើលបងស្រីឡាយលក់អស់រហូតព្រោះខ្ញុំមិនទាន់តែព្រោះខ្ញុំទាល់តែពួកខ្ញុំឥឡូវគ្រប់ខែអឺពួកខ្ញុំឥឡូវគ្រប់ខែមើលបងស្រីឡាយតទៀតហើយនៅមានអារម្មណ៍ថាដូចជាឈឺពោះឆ្លងទន្លេហើយនៅជក់មើលបងស្រីឡាយទៀតអូនដោយសុខភាពសុខភាពល្អទាំងកូនណាកូនណាចាអរគុណអូនជូនពរអូនសុខភាពល្អណាចាតោះបងប្អូនណាចុងខែលឿនឡើងណា10ដុល្លារខ្ញុំធានាជូនណាយក10ដុល្លារអូខេអូនចាន់ថាអូនឯងមកដាក់ទីតាំងផងមានស្នេហ៍វ៉ាន់ប្រាប់ថានេះចាដាក់លេខបងទីតាំងដាក់លេខបងតាំងណា4មុខ10ដុល្លារ4មុខ10ដុល្លារលឿនដាក់លេខបងតាំងដាក់លេខបងតាំងចាជូនពរអូនសុខភាពល្អណាណប់ចាប់អូខេចាអូខេ10ដុល្លារអូយអូដាក់មកទៀតសៃលាក់ដាក់រហូតឯងដាក់លេខឯងដាក់លេខយ៉ាប់ណាស់10ដុល្លារលេខទូរស័ព្ទទីតាំងមានស្នេហ៍10ដុល្លារលេខទូរស័ព្ទទីតាំងអាប្រម៉ូសិនអូនសម្លាញ់នេះលេនេះលេសុតលេទឹកដោះគោណាសំខាន់លេសុតលេទឹកដោះគោឲ្យជួយតិចអូនចាក្មេងក៏លៀបបានដែរខ្ញុំនិយាយចឹងហ្មងដោយសារតែលេសុតលេដោះគោចាលេសុតលេដោះគោហើយក៏អប់ជួយបាហាវអូនជួយបាហាវតែម្ដងនិយាយរួមទៅអ្នកណាបានប្រើលេបងនេះអប់កប់សេរីហ្មងអូនអើយអូនសេរ៉ូមសិតតែប្រភេទលក្ខណៈថាបំពន់ស្បែកទាំងអស់អូនសេរ៉ូមហើយសាប៊ូនេះវិញមិនមែនថាសាប៊ូនឹងដុសសទៅនឹងដោយស្អាតតែសាប៊ូដុសសទៅនឹងមានជាតិសារជាតិកាត់ទេណាអូនអត់មានទេអានេះវាផ្សំពីអីគេនេះវីតាមីន C អូនវីតាមីន C ហើយស្អីគេច្រើនប្រភេទណាអូនណាចាវីតាមីន C ហើយច្រើនប្រភេទនៅផ្លែឈើអូនណាចាទិញរបស់បងលាបឲ្យស្អាតឈុតឆៃម៉ៃម្ដងមើលអ៊ីដើស្អាតឯអូនមិនໃຫយឯងគឺថាដឹងតែស្អាតហ្មងសាប៊ូចំនួនប្រហែល1000 ml អូន1000 ml អូនឯង10ដុល្លារអូនឯងបាន2000 ml 2000 ml អូនសំណាញ់បានពីនេះព្រីទៀត2000 ml 10ដុល្លារ2000 ml ប្រើចាស់កូនប្រើចាស់ក្មួយប្រើចាស់អូនចាក្មេងចាស់ប្រុសស្រីប្រើបានទាំងអស់កូនសំណាញ់បងសំណាញ់ចាដាក់លេខបងតាំងលឿនឡើងចាខ្ញុំស្រឡាញ់បងត្រីសូផាន់ណាឲ្យចំណានរតនាបាត់ហើយបងណិតបងណិតអូខេអញ្ចឹងបងប្អូនស្រឡាញ់ចិត្តណាដែលគាត់ចង់បានជាមួយនឹងសាប៊ូខ្ញុំចាដាក់លេខបូកនឹងទីតាំងចា10ដុល្លារទេអូនស្រឡាញ់ណាប្រម៉ូសិនចុងខែនៅផ្សារត្រពាំងខ្លាំងអូខេអូនចាបាទគាត់មិញគាត់យកមិញនៅត្រពាំងខ្លាំងអូខេដាក់លេខបូកទីតាំងដាក់លេខបូកទីតាំងណា10ដុល្លារអូនប្រម៉ូសិនចុងខែប្រម៉ូសិនចុងខែមានស្នេហ៍មានស្នេហ៍ទាំងអស់គ្នាប្រម៉ូសិនចុងខែណាហើយលេនោះអូនឯងពេលទៅណាដើរលេងឬក៏ត្រូវថតរូបថតអីអូនណាលៀបទៅគឺហើយជាពិសេសអូនឯងដើរលេងហាក្តៅចាអូនឯងដើរចេញក្រៅការពារកម្ដៅថ្ងៃបានយ៉ាងល្អមានស្នេហ៍ចាលេនឹងពោះធំលៀបបានអត់បង
តសៃជ័យពោះធំមកព្រើបានទាំងអស់អូនដូចបងនិយាយតែតកូនក្មេងព្រើបានហ្នឹងវាស្នែណាកូនក្មេងក៏ព្រើបានដែរដោយសារវាជាទឹកដោះគោឯងហើយឈួយហើយក៏មិនឈួយអាក្លិនទឹកដោះគោឈួលឈួលដែរណាអូនណាឈួយដូចអារបៀបប្រែនហ្មងអូនណាអូនឯងទៅតហិតក្លិនខ្លួនឯងបានបងនិយាយទៅបងបាក់និយាយអូនឯងទៅតហិតក្លិនខ្លួនឯងលេហ្នឹងណាអូនយកតហិតក្លិនខ្លួនឯងឡើងឈួយដូចអារបៀបដូចទឹកអបប្រែនអីចឹងណាអូនចាឈួយហ្មងអូនឈួយខ្លាំងណាអូនចាឈួយប៉ាន់អាចអត់ឈួលខ្ញុំបញ្ជាក់ណាអ្ហ៎គ្នាផលិតផលរបស់ខ្ញុំក៏អូបែបលក្ខណៈស្រាស្រទន់ហើយអត់ឈួលអត់ចង់និយាយថាអ្នកខ្លាចលក្ខស៊ីជាមួយនឹងក្លិនហ្មងខ្ញុំបញ្ជាក់បងប្អូនខ្ញុំជាមនុស្សម្នាក់ដែលចូលដែលខ្លាចក្លិនខ្លាំងហ្មងព្រោះអីខ្ញុំពេលដែលខ្ញុំទៅងន់វិញខ្ញុំស្អប់ក្លិនហ្មងខ្ញុំអត់លៀបអីទាំងអស់ក្នុងខ្លួនខ្ញុំអត់ប្រើអីទាំងអស់ចាក្រៅពីក្លិនដែលខ្ញុំទទួលយកបានកៅពីខ្លួនដែលខ្ញុំទទួលយកបានព្រោះអីអ្វីដែលខ្ញុំគិតថាខ្ញុំពោះធំខ្ញុំប្រើបានខ្ញុំមានតែប្រើសប៊ូដុសខ្លួននិងសេរ៉ូមនិងឡេអីអញ្ចឹងណាអូនប៉ុន្តែនៅពេលដែលអានេះក៏ខ្ញុំទទួលយកបានដែរព្រោះអីខ្លួនមួយមួយគឺខ្ញុំទទួលយកបានដោយសារតែពេលដែលខ្ញុំតងន់ពោះធំវិញខ្ញុំប្រើអីក៏អត់កើតដែរឲ្យតែប្រើផលិតផលដែលមានជាតិឈួលខ្លាំងតែអានេះវិញគឺក្អូបឈួយបងលក្ខណៈថាអ្នកទាំងអស់គ្នានៅចិត្តក៏មានអារម្មណ៍ថាខ្លួនក្អូបឡេដែរប៉ុន្តែគឺអត់ឈួលខ្ញុំបញ្ជាក់អត់ឈួលទេប្រម៉ូសិនខ្ចប់ផ្ជុំម៉ាមីអ្នកមិនបានទិញពិតជាស្ដាយហើយអូយកូននេះប្រម៉ូសិនខ្ចប់ផ្ជុំកូនឯងមើល4 10ដុល្លារ4 10ដុល្លារកូនឲ្យកូនចា4 10ដុល្លារកូនមានកូនពេជ្រអូយសាហាវណាស់ចាប្រម៉ូសិនខ្ចប់ផ្ជុំប្រម៉ូសិនចុងខែចាកូនសម្លាញ់ចាខ្ញុំទិញបងហើយស្អែកនឹងហែកប្រាក់ដែរហើយអូខេកូនចាសាក់ព្រើមើលអូនឯងសាក់ព្រើមើលសប៊ូបងអូនឯងព្រើមើលសិនហើយអូនចាអូនឯងប្រើសប៊ូបងសិនបានដឹងថាអូសប៊ូបងណិតមកចាអញ្ចឹងប្រម៉ូសិនចុងខែតោះឥឡូវសៀសៀលឿនឡើងសៀសៀលឿនឡើងចែកលេវិញឈប់ចែកស្រូវឯងមិនញ៉ាំចែកសប៊ូកុំឲ្យថានេះឥឡូវចែកលេលក់លេចែកលេចែកឈុតមុខវិញខ្ជិលឡាចែកឈុតមុខចែកឈុតមុខអ្នកគ្នាតោះចែកឈុតមុខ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 អូខេណាចែកឈុតមុខចែកឈុតមុខចែកស្រាយបងប្អូនណាយកសប៊ូដាក់សប៊ូណាចាទាំងអស់គ្នាសៀណាចាខ្ញុំឲ្យអ្នកទាំងអស់គ្នាខ្ញុំមានកដោជូនអ្នកគ្នាចាអ្នកលក់ទេខ្ញុំចែកហ្វ្រីណាចាខ្ញុំចែកហ្វ្រីអ្នកគ្នាចាអានេះខ្ញុំអត់លក់ទេខ្ញុំចែកហ្វ្រីចាអានេះខ្ញុំអត់លក់ទេខ្ញុំចែកហ្វ្រីមានស្នែចានេះណាបងប្អូនមានប្រមាណអ្នកខ្ញុំចែកម្ដង10អ្នកម្ដង10អ្នកណាអ្នកគ្នាណាចាឈុតមុខខ្ញុំចែកម្ដង10អ្នកអ្នកណាយកសប៊ូអូខេសប៊ូអូខេឃើញណាចានៅកំពង់ចាមស្រុកស្ទឹងត្រង់អូខេតោះសប៊ូ10ដុល្លារចាសប៊ូ10ដុល្លារអញ្ចឹងបងប្អូនណាសៀទៀតយើងចាប់ដើមជាមួយនឹងឈុតមុខតែម្ដងគឺខ្ញុំចែកហ្វ្រីដែរចាឈុតមុខនេះខ្ញុំចែកហ្វ្រីចំនួន10អ្នកដែរតោះត្រៀមឈៀងសៀលឿនឡើងសាក់ឈុតមុខចែកហ្វ្រីសប៊ូលក់10ដុល្លារសប៊ូ10ដុល្លារបាត់4ហ្នឹងណាអូនសម្លាញ់ចិត្តប្រម៉ូសិនចុងខែឲ្យដូចថាខែរដូវកាលនេះចាពេលនេះខែនេះឲ្យផុតទៅឲ្យមានតែរឿងល្អល្អចាផុតទៅឲ្យមានតែរឿងល្អល្អមានតែរឿងល្អល្អចូលក្នុងផ្ទះចាកុំឲ្យមានការប្របាមានអារម្មណ៍ថាស្មុគស្មាញអីសូមឲ្យហេងហេងទាំងអស់គ្នាចាសូមឲ្យហេងហេងទាំងអស់គ្នាស្រឡាញ់គ្រីមលាបមុខព្រឹកដបតូចប៉ុនមេដៃក្រអូបសន្លប់បាយាអូនឯងបានប្រើហើយចឹងគ្រីមហ្នឹងណាគ្រីមនៅណៃបានប្រើហើយបើមានអូយក្អូបតាក្អូបឈួយហើយលាបទៅវាលក្ខណៈត្រជាក់ហ្មងអូនលាបគ្រីមហ្នឹងគឺត្រជាក់មុខណាគ្រីមហ្នឹងក៏ AGL ដែរ brand របស់សប៊ូដែរចានេះគឺ AGL នេះ brand របស់សប៊ូហ្នឹងដែរចាហើយសម្រាប់ឈុតមុខរបស់ខ្ញុំអានេះនិយាយរួមទៅនេះ brand AGL មាន3នេះចាហើយប៉ុណ្ណេះ brand M បងប្អូនចា M Manica ណាស្នុកចិត្តបងប្អូនណាដែលគាត់ធ្លាប់ឃើញអានេះគឺ brand M គឺខ្ញុំលក់តាំងពី2018ណាបងប្អូន brand M ហ្នឹងខ្ញុំលក់តាំងពី2018អានេះ AGL brand ថ្មីណាស្នុកចិត្តប៉ុន្តែចា brand ថ្មីប៉ុន្តែគ្រាន់តែគ្រួសាររាល់ការ tester ណាគឺយើងធ្វើការប្រើចង់និយាយថាវាជាអ្វីដែលយើងធ្លាប់លក់ជាមួយនឹងឈុតមុខនេះហើយអស់ហើយអញ្ចឹងខ្ញុំគ្រាន់តែធ្វើឲ្យបងប្អូនចេញមកសេរីថ្មីបែបលក្ខណៈថាមានទីតស្រួលនៅក្នុងការប្រើឲ្យពីព្រោះអីការពីខ្ញុំវាមុនគឺមានលក្ខណៈខ្លងខ្លងឲ្យមានប្រអប់ចាខ្លងឲ្យប្រអប់ប៉ប៉នេះចារៀងធំណាស់រៀងធ្វើដែរអញ្ចឹងណាចាប៉ុន្តែខ្ញុំឌីហ្សាញថ្មីអានេះឌីហ្សាញថ្មីអញ្ចឹងខ្ញុំអត់មានខ្លងនឹងទៀតផ្លាស់ប្ដូររូបរាងមកទៅជា AGL វិញចាបានខ្ញុំដាក់ AGL ហ្នឹងមានប្រអប់ថ្មីនឹងឯងចាតោះអញ្ចឹងបងប្អូនណាចង់បានឈុតមុខសៀមកសៀមដាក់លេខទូរស័ព្ទបូតាមឈុតមុខចាតោះសាឡាញ់គ្រីមលាបព្រឹកក្រអូបហើយមុខរលោងរលោង
ចាអរគុណអូនចាខ្ញុំយក10ដុល្លារសាប៊ូបងដាក់នៅចាន់ធូដាក់នៅពើដាក់មកអូន10ដុល្លារណាអូនណាសាប៊ូបានប៉ានេះនេះ10ដុល្លារបានប៉ានេះអូនបាន4នេះណា10ដុល្លារបាន4នៅមុខអូនប្រម៉ូសិនខ្ចប់ជួសចុងខែប្រម៉ូសិនខ្ចប់ជួសចុងខែនៅសល់តែថ្ងៃហ្នឹងឯងអូនណាចានៅសល់តែថ្ងៃហ្នឹងប្រហើយចាចុងខែអូនចុងខែដោយសារតែនៅគេចុងខែតាំងគេតាំងខ្ញុំអើយស្ទើរលុយស្ទើរកាក់អេចឹងដាក់មួយឲ្យដាក់មួយចែកឲ្យអ្នកគ្នាតោះដាក់មួយចែកឲ្យអ្នកគ្នាតោះឈុតមកចែកហ្វ្រីឈុតមកចែកហ្វ្រីមានស្នេហ៍ឈុតមកចែកហ្វ្រីបងសម្លាញ់អូនសម្លាញ់ទាំងអស់គ្នាឈុតមកចែកហ្វ្រីឈុតមកចែកហ្វ្រីលឿនស្នេហ៍អូនស្នេហ៍តោះឈុតមកចែកហ្វ្រីមានស្នេហ៍ណាចាមានស្រាយ2សាប៊ូ1កាពីកម្ដៅថ្ងៃ1សរុប1ចាចែកហ្វ្រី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 ស្នេហ៍អូនស្នេហ៍អូនចូលមកណាសូមខមមិនពាក្យថាអូខេអ្នកចូលលេងអ្នកខមមិនពាក្យថាអូខេអ្នកចូលលេងចាអ្នកដែលគាត់ចង់បានសាប៊ូ4នេះគឺ10ដុល្លារប្រម៉ូសិនខ្ចប់ជុះអ្នកចង់បានសាប៊ូ4នេះ10ដុល្លារប្រម៉ូសិនខ្ចប់ជុះសាប៊ូ4 10ដុល្លារដាក់លេខបូកតាំងអូនចាចាតោះខ្ញុំយកហើយចង់បានឈុតមុខសៀសៀសៀណាអ្នកចង់បានឈុតមុខខមមិនពាក្យថាអូខេអ្នកចូលមកលេងអូនអត់មានឃើញអត់មានឃើញសៀទេអូនណាអត់ឃើញសៀសញ្ញាសៀឬអត់បានលេងអូនតោះតោះចង់បានឈុតមុខអូនតោះយកឈុតមុខឈុតស្រ័យអូស្ត្រាលីកំឯភ្នំភ្លើងបងអូនអីអសរវែងជាងគេនេះអូនអត់ដឹងទេចាមីនីក៏អត់សៀដែរណាអូនណាជួយសៀបងមួយសិនចេញសញ្ញាសៀរឺដូចគេដូចឯងចេញសញ្ញាសៀរឺដូចគេដូចឯងអូនចាចេញសញ្ញាសៀរឺអូនណាចាចេញសញ្ញាសៀរឺសិនកូនមីកូនពេជ្រណាតោះអុយឈុតមុខចាសៃលីនអូនណាយកអីគេសៃលីនគូលេនអូនណាយកឈុតសាប៊ូ10ដុល្លារមែនអូនសាប៊ូ10ដុល្លារឯងសៃលីនសៃលីនជួយឆ្លើយផងណាសៃលីនដាក់លេខយកអីគេអូនចាសាប៊ូ10ដុល្លារណាអូនណាសាប៊ូ10ដុល្លារចាសាប៊ូ15ចុះនៅ10ដុល្លារតែមួយថែមមួយថែមលេហ្នឹងសេរ៉ូមតែមួយថែមមួយថែមលេហ្នឹងសេរ៉ូមតែមួយថែមមួយថែមលេហ្នឹងសេរ៉ូមចាអញ្ចឹងមកបងប្អូនណាដែលដាក់ចង់បានដាក់10ដុល្លារលេខទូរស័ព្ទតាំងចាណាសាប៊ូ10ដុល្លារលេខទូរស័ព្ទតាំងសាប៊ូ10ដុល្លារលេខទូរស័ព្ទតាំងអូនចាពីព្រោះអីបងវល់មកលេងវិញចង់មកឲ្យច្រឡំគ្នាអ្នកណាចង់មកលេងគឺសូមខមមិនទៅពាក្យថាអូខេហើយដែលបើសិនណាជាអ្នកដែលគាត់បងចាប់ផ្ដើមលេងបងចាប់ផ្ដើមរាប់គឺបងឲ្យលេខកូដវាយលេខកូដឲ្យត្រូវដឹងឲ្យភ្លឹកភ្លឹកឲ្យអូនភ្លឹកភ្លឹកឲ្យចាវឺតវឺតបងប្អូនឲ្យលឿនវឺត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 ចាបងប្អូនណាចង់ចូលលេងជាមួយនឹងឈុតម្សៅនេះខ្ញុំចែកបងប្អូនណាចែកម្ដង10នាក់ចែកម្ដង10នាក់ដូចសាប៊ូមិញអញ្ចឹងមិញក៏ខ្ញុំចែក10នាក់ដែរបងប្អូនណាចាអញ្ចឹងថ្ងៃនេះដល់វគ្គសាប៊ូឲ្យដល់វគ្គឈុតមុខឲ្យទាំងអស់គ្នាសៀវឺតវឺតឲ្យលឿនទាំងអស់គ្នាសៀវឺតវឺតឲ្យលឿនណាសាប៊ូ10ដុល្លារអូនណាអ្នកចង់បានសាប៊ូដាក់លេខបុកតាំងចាកុំបាច់សំញ៉ាំច្រើនបងសម្លាញ់អូនសម្លាញ់អ្នកត្រូវយកគឺយកទៅចាតួន promotion ណាបងសម្លាញ់ promotion ចប់ជូ10ដុល្លារបាន4 1 2 3 4បងសម្លាញ់គ្រាន់រាវក៏រាវរាប់ណាព្រោះអីបើកភ្នែកអត់ចង់រួចទេដៃឈឺតែគោះទៅទៅដៃឈឺឈឺខ្លាំងណាបើតែថ្ងៃនេះតកោនេះកោលែកោកើតឡើងចង់ខិតដៃអស់ចាពីព្រោះអីគឺថាអត់ចេះនៅស្ងៀមទេចាតែឆ្កឹះតែឆ្កៀលទៅធ្វើនេះធ្វើនោះគាត់ថាធ្វើប៉ែមឡើងពីមុខថ្ងៃនេះដាច់ខ្យល់ហើយញ៉ាំតែប៉ែមនិយាយរួមទៅខ្ញុំចាក់វ៉ាក់សាំងហើយខ្ញុំមានអារម្មណ៍មួយថាតាំងវិតកេងហើយនឹងឃ្លានតែរបស់ផ្អែមផ្អែមអញ្ចឹងធ្វើប៉ែមដល់តែពីមុខថ្ងៃហ្នឹងតោះអញ្ចឹងបងប្អូនណាដែលគាត់ចង់បានជាមួយនឹងឈុតមុខសៀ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 ឃើញអូនឃើញតោះណាប់ចិត្តឃើញតែបើតោះអ្នកដែលដាក់លេខមកខ្ញុំសុំសួរសិនណាសៃលីនមិញដាក់យកអីគេសៃលីនគូលេនមិញយកអីគេអូនឈុតមុខយកសាប៊ូមែនអូនសាប៊ូ10ដុល្លារណាចាសាប៊ូ10ដុល្លារលេខទូរស័ព្ទចាំអូនណាមកបងចែកឈុតមុខអត់មានមនុស្សអត់មានមញូលីងអត់មានមញូលីងមញូទៅណាអស់ហើយមញូទៅណាអស់ហើយអូនមញូទៅណាអស់ហើយមញូទៅណាអស់ហើយមញូទៅណាអស់ហើយអូនចង់លក់លេដាក់10ដុល្លារអូនលេខទូរស័ព្ទតាំងណាអ្នកចង់បានសាប៊ូដាក់លេខ10ដុល្លារលេខទូរស័ព្ទតាំងសាប៊ូ10ដុល្លារលេខទូរស័ព្ទតាំងតោះអញ្ចឹងឈុតមុខបងសម្លាញ់បងសម្លាញ់ទាំងអស់គ្នាណាចាឈុតមុខសៀសិនឲ្យមានវីដេអូសិនអូនឈុតមុខសៀសិនឲ្យមានវីដេអូសិនបើមាសឈុតមុខសៀសិនឲ្យមានវីដេអូសិនសៀសិនឲ្យមានមញូកូនមានមញូមកសៀសិនអាមានមញូសិនអូនសម្លាញ់បងកូនក្មួយទាំងអស់គ្នាណាចាសៀអាមានមញូសិនតាតាថ្ងៃនេះឲ្យបងប្អូនទាំងអស់គ្នាបានពិសេសមែនតែនខ្ញុំធ្វើឲ្យបងប្អូនទាំងអស់គ្នាបានរបស់ជប់បានផលិតផលជប់តា
บ้านระบบผลิตภัณฑ์ชุบมันเป็นท่าชุบไอ้คือชุบมุกยังไงสะอาดจ้าโอเคใส่เปอร์เคยโอนจ้าบองปอนนาได้กวาดจองบ้านสบู่ดับลาดสบู่ดับลาย้อมประเจนะจ้าไอ้บ้านประยูชดมกบองโอนสำนักจัดไอ้บ้านประยูเลยหนังตีเกียรติมาตอกมอยแผลอยู่ตอกจังย้อมส่งย้อมดักชดชบสั้นอันนี้ก็ให้แต่ชดชบสำเนาลุ่ยชดชบดับปรามเดล้าสำเนาชดลุ่ยจ้าบ่อนในนาจองบ้านชดชบนั่นคือย้อมเอาใจอันนี้ก็ให้แต่ชดชบชดชบนี่สาหัสชดชบนี่สาหัสบองปอนนาอุเซียมาลองอยู่ไอ้ก้นตอกอันเซียมึงอันใจชดมกชดมกเหมือนคือย้อมเอาสายปีให้สบู่มุ้ยไอ้ในสระมุ้ยไอ้ในคาเตียงได้ทายมุ้ยจังนี่คือยมใจจำนวนดับเนี่ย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 เราโหดรอแต่ก็ตายรอตลอดจัดจ้ะยมใจเปียวชุดยมใจเปียวชุดอุ่นยมใจเปียวชุดนั่นนี่ชุดนี่ยมใจเปียวชุดก็ปั่นใจยมปัจจัยเนี่ยคือยังไงนี่ยมเอาชุดจบยมเอาชุดจบยมเอาชุดจบบางคนอ่ะคือจ้าต่อบอกบอกเอาหน้าเด็กก็จ้องบ้านชุดจบอ่ะไอ้ย้อนเนี่ยยมปีที่มาในปีเสียแบบแบบใจนั่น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 นี่เออน้องกับอันไหนอ๋อได้ยกอันก็ห้องชดอ่ะปีนี้เสียบใจปีนี้เสียบใจจังบานปีนี้ใจปีอ๋อชดนะเนี่ยฟันตายยมเหยียบชดชดอ่ะเนี่ยคนนี้จ้าจังบานชดมกอันไหนจังโจมาเสียโจชดชดมกโอนเสียนะบองใจชดมกอันเนี่ยบานปรามเนี่ยจำนวนปีรอยเนี่ยจำนวนปีรอยเนี่ยโอนจ้าฟันตายบองเอาชดจบชดจบเหยียบชดทำไมอ่ะเนี่ยคนนี้ชดจบเหยียบชดทำไมอ่ะเนี่ยคนนี้ชดจบเหยียบชดทำไมอ่ะเนี่ยคนนี้นู่นนู่นเอจิอันสโลมสมมติโยเอจิเอาเนี่ยต้องเอาคนนี้ออกบานชดจบนี่โอ้ยเนี่ยเอาคนนี้สลักยมโอ้ยบัดมุกมันบานเราไว้จ้าจ้าชดจบเนี่ยเอาคนนี้นะจ้าชดจบเนี่ยเอาคนนี้ดับปรามลาเลยตุสาริตังสารมเอจิเอดับปรามเดลาหายเต็งสารมไงนี่ยมไทยมาจากอันนั้นจ้านะอันนี้เราบอกไทยเมื่อหายเซรมยมได้รู้เอจิเอนี่นี่คือให้ทักดักกัมปูสารมแต่ไม่ลองยมปราจีเรียงรอทนายจีประจำมองอันนี้ฮะบอกโอนออกคนนี้ไปผู้เอ็ยมปัจเจียนติดโดยซาไตวิตามินซีกูไปตามนังได้จ้าไปตามประเภทสบายจ้าปัตไตอันนี้เฟิร์นยมแต่นี้ยมมาได้ลูกเอบอกโอนออกคนนี้ไงเนี่ยยมลูกอันนั้นดับไหลดับรำปัตไตยมอ้อยเนี่ยแต่ออกคนนี้ฟรีชดนี่แบบบอกโอนออกคนนี้ปราบจีมมิดยมแผลทักโดนแตกต่างรำไอ้บอกโอนกร้อนแต่ปรับไงกลายมาปรังไงกลายมาบ้าเหมือนซาเต้ขยมกาวสอกมาจากเฮียงดาวไอ้บองโอนมือขยมไล่บองโอนมือกุยกาวสอกแนวขยมมือไล่กาวสอกดับปรามเดล้านเลยตุสักตังมาดับดับปรามนะบองโอนสมานจัดนะนี่คือชีสโรมเอจีเอลโชว์ยังไงเนี่ยขยมโปรโมทมาจับแบรนด์ขยมโปรโมทมาจับแบรนด์เอจีเอลเลยเถอะเอ๊มาจับแบรนด์เนี่ยเอาขยมเคยไงแม่เนี่ยก็คุ้มไปตุ๊ดบอกโอนเนี่ยขยมคือเอนเจลี่อาสอกกัดบอกกัดคือเอจีเอลจ้าเอนเจลี่นั่นคือเอจีเอลบอกขยมจังไงนี่ยมใจชดจบกี่หายถัดชดแกให้ชดเวทมนต์ตามลองไอ้บองโอนออกเนี่ยบานพลายบานพลายพลื้อแผลจ้ะนะบองโอนน่ะเด็กกวาดโยชดนี่ดังแต่พลื้อแผลใจเนี่ยนายโยสบู่ดับแต่ละเลยคือสั่งตังโปรโมชั่นจงคายเนี่ยออกเนี่ยแกให้ถ้าชดจบชดเวทมนต์สแตกกับปูเซรอมเอจีบองโอนถึงออกเนี่ยน่ายมเผอหัวไงไอ้ขยมอัดเผอเตะขยมหลุดตามเพลิงอัดเพลิงอัดบักเพลิงไงจะตามนั่งไงตาจังบาร์สันน่าจีขยมอัดปลาอันหนังเตะให้ขยมมอนี่ใหญ่เก่าเก่าไอ้เนี่ยออกเนี่ยมือนี่จ้ะจองบ้านชดมกได้จ้าต่ออัดเสียบ้านนี่โอนวันท้าอัดเสียบ้านนี่ต่อแต่เสียนะโอนนะไอ้วันท้ามันก็ติงสบู่ไว้ปัตย์ต่อแต่เสียบันยึงอาโจเลงบ้านนะจ้าเอาล้างไปอยู่สั้นจ้าจังแบบบองโอนนะจองบ้านชดจบนะดำไรสรมดับรำติงมาชดไทม์เอาแต่ตอนนี้มวยปีใบบุญพรำผมมวยปั่มเปิลจ้าดับรำแต่ละเฟสปัตย์วิบ้านปั่มเปิลนางแมนก็ปัตย์ควันตามดอบนี่บองโอนอาซัวเกบ้านจ้ามาดอบดับรำแต่ละจ้านี่คือรูปเรียงสรมมาเยิ้งจ้านี่นะจ้าเซรุ่มเอจีอัลบางยังคือให้ตาเซรุ่มกับปูดารายี่ห้อประจำประเทศไทยมองบอกองคือระเบิดคลังในแต่งจากเซรุ่มนี่คือเชียบามหมกสนามหมกจวนเชียบไปเซฟบกจวนบองสำหรับนั้นเนี่ยช่องปลายเจริญรอไทยปูทอมแต่ไซค์ใช้เผื่อบ้านถึงอ่อปูทอมแต่ไซค์ใช้เผื่อบ้านถึงอ่อโกนขมิ้นหมูจับเผื่อบ้านได้โดยยังประเจนะเชียบปูเซรุ่มนะให้เชียบปูสลายจ้าดับรำเซงเงินใจกับปงสปือโอเคเคยโอนจ้าซันมอมเคยบองจ้าต่อดับปรามดารานี้มันทากงขมิ้นหนูจ้าปราบานต่างอ้อยมปะเจนะได้ซาตาเจี๊ยบปุ๋ยแต่ร่มต่างอ้อยมปองปองเราคนนี้ให้นี่ครีมขบาลหรือเมียเปรย์ใช่ครีมขบาลหรือเมียเปรย์เนี่ยคนนี้เคยเนี่ยครีมขบาลหรือเมียเปรย์นี่คือเจี๊ยบผลิตภัณฑ์ขมิ้นเจี๊ยบผลิตภัณฑ์ทั่วใดใดให้ปองปองนั่งยมปะเจเนี่ยคนนี้ยมมาได้อันนี้คือให้ท้าไงได้ส้มตุ่มเลี้ยงอากระบังมุ้ยเอาเนี่ยคนนี้จ้าส้มตุ่มเลี้ยงอากระบังมุ้ยเอาเนี่ยคนนี้จ้าขยมเผลอนี่ខ្ញុំតែងតែលើកពីមុខនេះទៅឯងហើយខ្ញុំស្បត់ឲ្យប៉ាំងៗគឺខ្ញុំប្រើពិតប្រកបមែនណាខ្ញុំ
ខ្ញុំស្បត់ឲ្យប៉ាំងប៉ាំងអ្នកនខ្ញុំមកខ្ញុំប្រើពិតប្រកបមែនខ្ញុំអត់កុហកអ្នកនក៏ប៉ុន្តែខ្ញុំមិនព្រីជាមួយស្រោមនឹងទៅទេបងប្អូនណាប្រើតាមនឹងទៅតែមនុស្សយើងវាតាមនឹងអូនណាពីព្រោះអីខ្ញុំវ័យច្រើនហើយបងសម្លាញ់អូនសម្លាញ់ទាំងអស់គ្នាចា៎ខ្ញុំប្រើ3មុខនេះជារៀងរាល់យប់តែម្ដងខ្ញុំទៅដល់លាងមុខចេញលាងមុខចេញប្រើស្រោមហើយប្រើក្រែមក្បាលល្មៀតព្រៃចា៎នៅពេលដែលស្រស់ស្រីល្អឡើងមុនមកគ្រាប់មកគ្រាប់បើសិនណាជាឧទាហរណ៍បងប្អូនកំពុងតែលាបក្រែមក្បាលល្មៀតព្រៃហ្នឹងអ្នកលាបជាឲ្យស្អាតហើយវាឡើងមុនមកភ្លឺអ្នកអរគុណគុំលាបអាហ្នឹងបន្ថែមជាមួយអានេះទៀតអញ្ចឹងថ្ងៃនេះខ្ញុំឲ្យសុខឈុតវេទមន្តហ្នឹងអ្នកទាំងអស់គ្នាប្រកាសជាហេងតែម្ដងណា15ដុល្លារអ្នកអរគុណថ្ងៃនេះខ្ញុំទំលាយអាកំបាំងណាអ្នកអរគុណណាចានេះសេរ៉ូមខ្ញុំលាបជារៀងរាល់ថ្ងៃណាអរគុណណាចាសេរ៉ូម AGL នេះខ្ញុំលាបជារៀងរាល់ថ្ងៃបងសម្ដែងអូនសម្ដែងអរគុណខ្ញុំរៀបជារៀងរាល់យប់រាល់ថ្ងៃតែម្ដងចាលើកលែងតែខ្ញុំអស់កម្លាំងខ្ញុំដេកតិចប៉ះណាទៅខ្ញុំបានតែលាងមុខហើយខ្ញុំវាយសេរ៉ូមនឹងហើយឬក៏ខ្ញុំអត់បានសេរ៉ូមប៉ះណាខ្ញុំបានសេរ៉ូមខ្ញុំទាញសេរ៉ូមបានសេរ៉ូមចឹងខ្ញុំដេកទៅបើប៉ះណាខ្ញុំអត់បានសេរ៉ូមខ្ញុំទាញតែក្រែមក្បាលល្មៀតព្រៃបានគ្រែមក្បាលល្មៀតព្រៃនិយាយរួមទៅវាអត់បញ្ហាទាំងអស់ខ្ញុំបញ្ជាក់ណាវាអត់បញ្ហាទាំងអស់បងប្អូនវាអត់មានបញ្ហាទាំងអស់ទោះបីខ្ញុំប្រើតែក្រែមឬក៏ខ្ញុំប្រើស្រ័យអញ្ចឹងបានន័យថាទាំងអស់នោះគឺខ្ញុំបានតេះហើយហើយខ្ញុំប្រើទាំងអស់ខ្ញុំប្រើទាំងអស់អ្នកអរគុណអូយចូលមាត់ខ្ញុំហូរចូលមាត់ហូរចូលមាត់អញ្ចឹងឈុតនេះគឺជាឈុត15គេហៅថាឈុតវេទមន្តជប់ឲ្យអ្នកទាំងអស់គ្នាឲ្យបានស្អាតបងប្អូនណាចង់បានឈុត15ណាអូនឯងមើលឲ្យហើយណា AGL សេរ៉ូមកំពុងស្ដាច់សេរ៉ូមនេះមួយចាណាផលិតផលពីប្រទេសថៃ 100% ចាបងប្អូនណាប្រើខ្ញុំតានីមិនថាប្រុសស្រីក្មេងចាស់ប្រើបានទាំងអស់ចាគឺប្រើទៅគឺជួយស្បែកមុខយើងតឹងដាក់ក្រមផ្នែកទេអូនឯងដាក់មើលដាក់ដោះមើលអូនសម្លាញ់បើតបមកទៀតអូនប្រើក្រែមក្បាលល្មៀតក៏បានអូនប្រើស្រ័យក៏បានខ្ញុំប្រាប់ឲ្យហើយពីមុខនឹងអាចមកចូលគ្នាប៉ុន្តែបើសិនណាជាអូនធ្វើតាមបងក៏ពិសេសលើពិសេសដែរមកយកអានេះមកយកអានេះមកយកអានេះមកយកនេះ the best អូន the best ខ្ញុំថា the best ហើយអ្នកទាំងអស់គ្នាដាក់លេខបងតាំងដាក់លេខបងតាំងខ្ញុំបានតែ5នាក់ឯង15ដុល្លារខ្ញុំសុំតែ5នាក់ឯង15ដុល្លារខ្ញុំសុំតែ5នាក់ឯងអ្នកអរគ្នាណា15ដុល្លារសេរ៉ូមមកដប15ណាអូនណាខ្ញុំនេះជារបស់កដូអ្នកអរគ្នាចុងខែខ្ចោលផ្ជុះខ្ញុំនិយាយចឹងចុងខែប្រម៉ូសិនខ្ចោលផ្ជុះណាអ្នកអរគ្នាណាអាយ៉ាបាយដល់អត់បានទេបាយណាអូនណាចាអញ្ចឹងនេះការពីកម្ដៅថ្ងៃ AGL ជាមួយណានេះបងប្អូនថតទិញហ៎ចាតែអានេះ15មីនាទី20ឥឡូវត្រូវហ៎ចាវា23អានេះ15អានេះ8 23ខ្ញុំបញ្ចុះនៅ20ដុល្លារឃើញហ៎អ្នកអរគ្នាថតទិញគ្រប់តំណែងចែកចាយ20ដុល្លារណាពីទីនេះ20ដុល្លារបើតែថ្ងៃនេះអ្នកទាំងអស់គ្នាទិញតែ15ដុល្លារអាទាំងអស់នេះគឺខ្ញុំថែមឲ្យទាំងអស់ដាក់លេខបូកជាមួយនឹងទីតាំងយកតែ5អ្នកឯណា15ដុល្លារដាក់លេខបូកនឹងទីតាំងសុំតែ15អ្នកឯខ្ញុំធានាហ្មងសេរ៉ូមនេះគឺកំពូលស្ដាច់សេរ៉ូមហើយក្រអូបឈុយរបៀបលក្ខណៈស្រាលហ្មងអត់មានក្លិនឈួលទេចាក្រអូបបែបលក្ខណៈធម្មតាអត់មានក្លិនឈួលទេអ្នកអរគ្នាណាចាអត់មានក្លិនឈួលទេខ្ញុំបញ្ជាក់ឲ្យហើយចាឈុត15សុំតែ5អ្នកឯអូនឈុត15សុំតែ5អ្នកឯមានស្នែណាចាសេះឲ្យអូនអត់ឃើញទេស៊ីមដុល្លារអត់ឃើញទេបងចាអញ្ចឹងបើបងប្អូនណាចង់បានតម្លាក់លេខបូកទីតាំងឈុត15នេះគេហៅថាឈុតជប់អ្នកទាំងអស់គ្នាបើសិនណាទីអ្នកទាំងអស់គ្នាប្រើតាមអ្វីដែលខ្ញុំណែនាំបើអត់ដូចខ្ញុំនិយាយចាខ្ញុំឲ្យ150ទៅវិញខ្ញុំគុណនឹង10ឲ្យអ្នកទាំងអស់គ្នាខ្ញុំគុណនឹង10ឲ្យអ្នកទាំងអស់គ្នាដាក់លេខទូរស័ព្ទបូកតាំងអូនណាចានៅសល់4អ្នកទៀតអូនសល់4អ្នកទៀតតោះបងប្អូនអ្នកទៀតទេណាបងអ្នកទៀតទេអូនដាក់លេខបោកតាំងដាក់លេខបោកតាំងឈុតមុខព្យាបាលមុខជាប់មុខមុនមុខខ្មៅមុខខ្មោចលះស៊ីសៃខមអានេះគឺខ្ញុំចង់និយាយហ่าចេះអានេះខ្ញុំអត់ចាំបាច់រៀបរាប់ច្រើននេះពីព្រោះអីវាមានទាំងអស់ហ្នឹងហើយហើយវាមានទាំងពីរមុខហ្នឹងគេហៅថាកំពូលគេហៅថាកំពូលស្ដាច់លេនៅលើនៅប្រចាំក្រុមហ៊ុនខ្ញុំហ្នឹងគឺមានឲ្យទាំងពីរហ្នឹងហើយចាខ្ញុំឲ្យទាំងពីរហ្នឹងហើយអញ្ចឹងគេហៅថា the best ហើយអូនបើអូនឯងចង់បានតលាក់លេខបោកទីតាំង15ដុល្លារនេះគឺអូនឯងបានខ្ញុំអត់ចាំរៀបរាប់ទេឲ្យតែមានបញ្ហាទោះបីអូនថាអត់មានអីទេអូនអត់មានទេអត់មានបញ្ហាទេបងគឺថាអូនអើយថានៅតែខ្ញុំអត់មានបញ្ហាអីអូនតែបងគ្រាន់មានស្នាមជ្រួញយកជ្រួញបងណាយកទៅលាបទឹកបាត់ជ្រួញបងអើយខ្ញុំអត់មានបញ្ហាអីគ្រាន់តែខ្ញុំមានស្នាមតិចតួចយកទៅបាត់ស្នាមអូនចាបងអើយខ្ញុំអត់មានអីទេខ្ញុំគ្រាន់តែមានសរសៃក្រហមតិចតួចដាក់ទៅបងបាត់ហើយដាក់លេខបូកតាំងបងដាក់លេខបូតាំងណាចា15ដុល្លារខ្ញុំឲ្យបងដបេះថ្ងៃនេះឲ្យអ្នកទាំងអស់គ្នាបានស្អាតបានសបានល្អបានអ្វីដែលបងពេញដែលបងកំពុងតែទន្ទឹងរង់ចាំអ្នកទាំងអស់គ្នាកំពុងតែទន្ទឹងរង់ចាំរកផលិតផលល្អផលិតផលល្អតម្លៃសមរម្យផលិតផលល្អតម្លៃសមរម្យមកជួបក្រុមហ៊ុនត្រីសភានិតមកជួបប្អូនសភានិតបងសម្លាញ់អូនសម្លាញ់មកជួបចែកសភានិតចាខ្ញុំឲ្យអ្នកគ្នាឈុតនេះអ្នកគ្នាស្អាតដូចបំណងប្រាថ្នាហើយចាជួបរបស់ដែលត្រូវចិត្តហើយអូនគេហៅថាជួបរបស់វេទមន្តហើយមិនដូចប្រៀបដូចទីអូនដើរគេហៅថា
រកអស់ប្រទេសនឹងឈើងាប់ចារកអស់ប្រទេសនឹងឈើពុកហើយយកទៅដុតឆុលចាយកទៅប្រើគឺកាលីបមកអូនយកទៅប្រើគឺដបេះតោះដាក់លេខបូកទីតាំងដាក់លេខបូកទីតាំងអូនចាថ្ងៃនេះថ្ងៃល្អបងប្អូនអស់គ្នាចាថ្ងៃបង្ហើយសុកអ្នកអស់គ្នាជាថ្ងៃល្អរបស់អ្នកអស់គ្នាប៉ុន្តែថ្ងៃនេះគឺថ្ងៃដែលខ្ញុំលក់ខាតតែម្ដងចាថ្ងៃនេះខ្ញុំលក់ខាតចាថ្ងៃហ្នឹងថ្ងៃជាថ្ងៃល្អរបស់អ្នកទិញចង់និយាយចឹងថ្ងៃនេះថ្ងៃល្អរបស់អ្នកទិញចាថ្ងៃនេះជាថ្ងៃល្អរបស់អ្នកទិញណាអ្នកទិញគឺដឹងតែគាត់ទិញនឹងចំណេញហើយបានតែ5នាក់អីណាអូនណាចាដាក់លើពី5អត់បានទេខ្ញុំយកខ្ញុំយកថែម15អូអត្រាគាត់ដាក់មិញយកនេះហើយអញ្ចឹងគាត់យក15ទៀតអូខេអូនអញ្ចឹងបាន2នាក់ហើយសល់3នាក់ទៀតអូនសល់3នាក់ទៀតទេមីវាកាត់ឈុតអីវាវៃមុំមកដូចយ៉ាងអីអូខេសល់1 2 3សល់2អ្នកទៀតទេណាឈុត15ខ្ញុំបញ្ជាក់ណាសល់2អ្នកទៀតទេខ្ញុំថាម៉ាត់ណាម៉ាត់ហ្នឹងខ្ញុំអត់ឲ្យទេឈុត15សល់2អ្នកទៀតទេអូនតាប៊ឺតប៊ឺតមេស្នាយខ្ញុំធានាថាអ្នកនរគ្នារកអស់ប្រទេសឈើងាប់ហើយអូនរោគអស់ប្រទេសឈើពុកឯកូនមេកូនពេជ្ររោគអស់ប្រទេសនឹងចក្រានគេហើយចារោគអស់ប្រទេសនឹងចក្រានគេហើយនេះស្នែបងប្អូនសម្លាញ់ចិត្តណា15ដុល្លារសុំតែ2អ្នកទៀតទេណា15ដុល្លារបាន2អ្នកទៀតអូន15ដុល្លារបាន2អ្នកទៀតនេះស្នែ15ដុល្លារបាន2អ្នកទៀតអូនចាល្អប្រាណណាអូនអរគុណបងដុល្លារអរគុណបងសម្លាញ់ចិត្តអរគុណបងចាអរគុណចាអញ្ចឹងបងប្អូនដែលគាត់មានបញ្ហាស្បែកមុខចាមិនថាមុខមុនមុខចំមុខស្ងាមុខខ្មោចចានេះគេហៅថាខ្ញុំចង់និយាយបញ្ជាក់ប្រាប់បងប្អូនថាអានេះគេហៅថាវេទមន្តតែម្ដងបើបងប្អូនយកទៅប្រើណាខ្ញុំណែនាំមកអ្នកនរគ្នាដែលគាត់ទិញទៅខ្លាចគាត់អត់ដឹងខ្ញុំឲ្យអ្នកនរគ្នាប្រាប់ប្រើម្ដងទៀតណាអានេះខ្ញុំប្រើខ្លួនឯងណាខ្ញុំប្រើខ្លួនឯងផ្ទាល់តែម្ដងបងស្រឡាញ់អានេះគឺខ្ញុំប្រើអានេះក៏ខ្ញុំប្រើចាអានេះក៏ខ្ញុំប្រើអានេះក៏ខ្ញុំប្រើអានេះក៏ខ្ញុំប្រើហើយវីតាមីន C ក៏ខ្ញុំធ្លាប់ប្រើដែរចង់និយាយថាគឺអ្នកលក់គឺតេះអស់ហើយចាតេះឆ្អែតតេះចោលអញ្ចឹងបងប្អូនទាំងអស់គ្នាណាខ្ញុំសូមណែនាំម្នាក់គ្នាជាមួយនៅសេរ៉ូម AGL ប្រភេទថ្មីចាប៉ុន្តែមិនមែនប្រភេទថ្មីទេខ្ញុំទឹកតែប្រម៉ូសិនឲ្យបងប្អូនទាំងអស់គ្នាក្នុងថ្ងៃនេះអត់ដែរប្រម៉ូសិនទេចាគ្រាន់តែមើលប្រអប់គ្រាន់តែមើលទឹកសេរ៉ូមអ្នកគ្នាចង់ប្រើតែម្ដងបងបញ្ជាក់ណាចានៅពេលដែលអ្នកគ្នាទៅដល់ផ្ទះយកឲ្យបានទៅដល់ហើយលាងមុខចេញឲ្យស្អាតលាងជាមួយនៅសាប៊ូចេញឲ្យស្អាតហើយមានស្នែងណាចាបតក់ជាមួយនឹងស្រោមជូតឲ្យស្ងួតហើយបតក់ជាមួយនឹងស្រោមបតក់ជាមួយនឹងស្រោមរបស់យើងហើយបងប្អូនអាចប្រើជាមួយនឹងសារាយក៏បានចាសារាយក៏បានក្រៀមក្បាលលាញក៏បានតែខ្ញុំសូមរីកមុននេះអ្នកគ្នាមិនមិនចូលគ្នាក៏បានដាក់មួយយប់ផ្សេងមួយយប់ផ្សេងក៏បានដែរខ្ញុំនិយាយឲ្យហើយអញ្ចឹងទេខ្ញុំសូមឲ្យអ្នកគ្នាប្រើមកប្រអប់អស់មកប្រអប់សិនចាំបដូរទៅមកប្រអប់ថ្មីណាហើយអស់មកប្រអប់នេះហើយចាំបដូរទៅប្រអប់នេះវិញ The best ខ្ញុំនិយាយចេះបងប្អូនចានិយាយភ្ញាក់ម្ដងប៉ុន្តែថាល្អគឺល្អបដាក់តែម្ដងណាខ្ញុំបញ្ជាក់ហើយពេលព្រលឹមឡើងខ្ញុំបញ្ជាក់ហើយណាព្រលឹមឡើងមិនប្រើហ្នឹងឯងអាហ្នឹងទុកតែប្រើពេលយកបានប្រើរាប់ខែប្រើរាប់ខែអូនចាអញ្ចឹងអ្នកនរគ្នាក្រាន់តែលាងសបូរស្អាតជូតមុខឲ្យស្ងួតប្រើការពារកម្ដៅថ្ងៃអ្នកទាំងអស់គ្នានឹងទទួលបានចានៅអ្វីដែលបងប្អូនប្រងប្រាថ្នាស្បែកមុខស្រស់ថ្លាភ្លឺថ្លាស្បែកមុខប្រោះស្រស់ថ្លាភ្លឺហើយការពារកម្ដៅថ្ងៃហើយជួយមិនត្រឹមតែការពារវាជួយព្យាបាលនៅក្នុងនឹងដែរណាចាហើយវាមានក្លិនក្រអូបខ្លាំងក្អប់ឈួយឈប់តែម្ដងបងស្រឡាញ់អូនស្រឡាញ់អូខេចាវិធីប្រើងាយងាយឃើញហ៎អញ្ចឹងដាក់លេខបូកតាំងដាក់លេខបូកតាំងឃើញហ៎នេះឈប់នេះរបស់គេនេះដបរបស់គេឯហ្នឹងចាមក10 15ណាមក10 15មក10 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 15តែថ្ងៃនេះ15ដុល្លារហ្នឹងមក10 15ហ្នឹងខ្ញុំថែមឲ្យអ្នកនរគ្នាឃើញហ៎ចាខ្ញុំថែមឲ្យអ្នកនរគ្នាចាខ្ញុំថែមឲ្យអ្នកនរគ្នាឃើញនៅចាបងប្អូនដាក់លេខបូកតាំងចា15ឡាមានតែ2អ្នកទៀតទេដែលទិញបានមានតែ2អ្នកទៀតទេដែលទិញបានចាសុំមើលទីសិនមានតែ2អ្នកទៀតដែលទិញបានអូខេ2អ្នកទៀត1 2
អូយជួមអាចរួយបងសម្រាប់ខ្ញុំទនីស៊ីផុយណាបងណាចានេះនេះដាក់ទៅជួមអាចរួយអូយមានស្នាមមានស្និទ្ធអញ្ចឹងខ្ញុំសូមឲ្យអ្នកនរគ្នាបោះសិនណាជួមអាចរួយណាបងណាចាប្រើអាហ្នឹងពិសេស the best the best បងបងសម្លាញ់ចាប្រើបងណាចាបើសិនណាជាព្រឹកឡើងមកអត់ចេញទៅណាទេបងអាចលាបអាហ្នឹងរយៈពេលត្រឹមបើសិនណាជាអ្នកនរគ្នាសូមឲ្យញ៉ៃនំម្ដងទៀតខ្ញុំពិសោធន៍ក៏ដូចជាខ្ញុំចង់ប្រាប់ឲ្យអ្នកនរគ្នាដឹងចាណាព្រឹកព្រលឹមឡើងណាខ្ញុំសូមប្រាប់អ្នកនរគ្នាថាលាងស្រូវចេះស្អាតណាស្រូវនោះកុំចោលខ្ញុំប្រើរងឲ្យបងខ្ញុំប្រើរងឲ្យខ្ញុំប្រើតាំងយប់ប្រើតាំងថ្ងៃប្រើតាំងយប់ប្រើតាំងថ្ងៃស្បូហ្នឹងស្បូត្រីសានិតបើខ្ញុំអត់ឆ្លាញ់ខ្ញុំអត់ដាក់រូបខ្ញុំឯណារូបខ្ញុំនៅហ្នឹងហ្មងចាអញ្ចឹងខ្ញុំប្រើរងងាយបងបើខ្ញុំអត់ប្រើខ្ញុំអត់លត់អលាចោះខ្ញុំអត់មានមកបងឆ្លាញ់ស្បូនេះម្ដងខ្ញុំសួរថាលក់ប៉ុន្មានបើសិនណាជាខ្ញុំប្រមូលសិនអញ្ចឹងបងឃើញឯចាសួរថាប្រមាណបងខ្ញុំប្រមូលសិនបែបនេះចាវាអត់ប្រមាណអត់មានចង់និយាយថាខ្ញុំត្រូវជារបស់ថែមមកទេវាខ្លីជាអត់តម្លៃប៉ុន្តែខ្ញុំបច្ចៈតិចមិនមែនអត់តម្លៃទេចាក៏លក់បាន5ដុល្លារដែរម្ដង 20,000 ហើយខ្ញុំមកសួរថាខ្ញុំមកស្បាត់មកស្បាយអីបងអត់ទេដោយសារតែជាការពិតរបស់ខ្ញុំស្រឡាញ់ខ្ញុំប្រើខ្លួនឯងបងសម្លាញ់ចិត្តខ្ញុំបច្ចៈខ្ញុំនេះជាតិចនៃថ្មីរបស់ខ្ញុំបងប្អូនបានឈុតនឹងយកទៅប្រើហើយតិចនៃថ្មីរបស់ខ្ញុំអញ្ចឹងយកមកខ្ញុំណែនាំអស់ហើយត្រូវទេតាមលុបលៀយកពេលលាងស្បូហើយប្រើជូតឲ្យស្ងួតប្រើសេរ៉ូមហើយបងប្រើជាមួយនឹងស្រ័យក៏បានស្រ័យមុនក៏បានក្រែមក្បាលល្មៀតមុនក៏បានស្រ័យមុនក៏បានស្អាតចិត្តបងបើតែខ្ញុំបច្ចៈតិចណាប្រើអានេះមកខ្លងហើយចាំចូលខ្លងទី2ចូលខ្លងទី2ប្រើនេះប្រើទៅប្រើមកអញ្ចឹងខ្ញុំប្រាប់ថា the best ចុងខែអូនចុងខែបងលក់ promotion AGL ដែរតែមុននឹងបងបង្ហាញជាមួយម្ចាស់ brand ហើយឃើញទេចាអាហ្នឹងគឺដូចខ្ញុំនិយាយអញ្ចឹងគឺពេលយប់ប៉ុន្តែពេលថ្ងៃព្រឹកព្រលឹមឡើងខ្ញុំសូមបើចេញក្បាច់គុណឲ្យបងប្អូនអ្នកគ្នាមើលច្បាស់បើចេញក្បាច់គុណឲ្យអ្នកគ្នាមើលច្បាស់ណាសប៊ូនេះបងលាងស្អាតស្បែកមុខហើយពេលព្រលឹមណាចាលាងសម្អាតជាមួយនឹងចាសារាយឬក៏ក្រែមក្បាលល្មៀតយើងនឹងចេញលាងស្អាតហើយជូតមុខឲ្យស្ងួតបងបតក់ណាបងណាបតក់សេរ៉ូមនឹងដូចខ្ញុំមិញចាបតក់ពេញមុខនឹងហើយណាបងណាចាណាញីចាំមើលខ្ញុំញីឲ្យបងប្អូនអ្នកគ្នាមើលណាតើវាញីទៅចាញ់ចពោះអត់វាមិនចេញពោះបងវាគ្រាន់តែមានអារម្មណ៍មួយថាបែកមិនយីនិយាយថាវាដូចជារៀងអីគេរៀងវាអត់មានពពុះហ្នឹងប៉ុន្តែវាមានអារម្មណ៍មួយថាសរោមហ្នឹងញីទៅដូចមានអារម្មណ៍ថាវារៀងប្លែកពីអត់ចូលទៅជាអត់ចូលទៅទៅជាប្លែកដូចដេញជាតិពុលចឹងចាវាដូចជាដេញជាតិពុលចឹងអញ្ចឹងអានេះគេហៅថាក្បាច់គុណរបស់ខ្ញុំដែលខ្ញុំមួយទៀតគេហៅថាពេលព្រលឹមឡើងក្បាច់គុណហ្នឹងគឺថាបងដោះដោះហើយទុករយៈពេលត្រឹមតែដោះឲ្យបាន5នាទីដោះឲ្យថ្នមថ្នមទុកដោះឲ្យថ្នមថ្នមរយៈពេល5នាទីដៃយើងណាដោះឲ្យថ្នមថ្នមរយៈពេល5នាទីពេលថ្ងៃក៏បានពេលណាក៏បានឲ្យតបងពេលទៅនេះណាចាមិនថាតាពេលប្រាក់គេពេលប្រាក់ឡើងបងគ្រាន់តែលាងស្បូហើយបងលាបតការពីកម្ដៅថ្ងៃក៏បានដែរតែពេលថ្ងៃឡើងបងមានអារម្មណ៍មានពេលទៅនេះបងធ្វើការលាងស្បូតែម្ដងហើយលាងស្បូស៊ឺស៊ីស៊ីយើងចេញហើយលាងមុខយកស្អាតហើយបងធ្វើដូចខ្ញុំហ្នឹងបតក់ហើយញីថ្នមថ្នមងាយថ្នមថ្នមរយៈពេល5នាទីបងណាហើយចំលៀងទឹកចេញហើយចំលៀងស៊ីស៊ីរបស់យើងម្ដងទៀតអានេះក្បាច់គុណរបស់ខ្ញុំក្បាច់គុណរបស់ខ្ញុំធ្វើឲ្យមុខយើងកាន់តែឆាបផ្សកាន់តែឆាបស្អាតណាក្បាច់គុណរបស់ខ្ញុំបើតែខ្ញុំហាមដាច់ខាត់មិនបាច់ប្រើពេលថ្ងៃខ្ញុំបញ្ជាក់ហើយវាមិនមែនថាវាមានផលប៉ះពាល់អីក៏ប៉ុន្តែពេលដែលយើងលាបម្សៅ Make up ទៅវាអត់សូវជាប់និយាយចេះហ្មងពីព្រោះអីវាអារបៀបវាដូចជាសេរ៉ូមហ្នឹងដូចជាដេញជាតិពុលអញ្ចឹងនៅពេលដែលយើងលាបម្សៅផាត់ម្សៅអីទៅវាអត់សូវជាប់ខ្ញុំនិយាយត្រង់ខាងនេះគឺផលិតផលរបស់ខ្ញុំស្រឡាញ់ខ្ញុំនិយាយខ្ញុំប្រាប់បងប្អូនតាមត្រង់អ្វីដែលខ្ញុំដឹងអ្វីដែលខ្ញុំមានអ្វីដែលខ្ញុំតេះហើយអញ្ចឹងអ្នកដែលគាត់បាន15ដុល្លារណាបងណាជូនពរអ្នកទាំងអស់គ្នាឲ្យបានស្អាតដូចចិត្តដូចបងបំណងគាត់ថា5ថ្ងៃបងណាគឺដឹងតែស្អាតហើយបងស្រឡាញ់ចាមើលឲ្យហើយណា15ដុល្លារអ្នកនរគ្នាណាចាដែលគាត់ចេះបានដឹងបានយល់ជាងចា15ដុល្លារឃើញណាអ្នកដែលបានណាចាចាអានេះគេហៅថាឈុតដបេះបងសម្លាញ់ណាឈុតល្អផ្ដាច់គ្មានពីរឈុតដែលគេហៅថាប្រចាំនឹងលោកដាច់ខ្លាំងមែនទែនថ្ងៃខ្ញុំអត់ដែរបងអត់ដែរសោះថ្ងៃនេះគឺថ្ងៃចុងខែខ្ញុំប្រហើយស្តុកខ្ញុំប្រហើយសូមអ្នកនរគ្នាចាក្រែមក្បាលល្មៀត1 2 3 4ណាបងណាក្រែមក្បាលល្មៀត2សរាយ2អញ្ចឹងគេហៅថាឈុតនេះគេហៅថាកម្ពូឈុតឲ្យអ្នកនរគ្នា15ដុល្លារដាក់លេខបុកតាំងតោះឥឡូវនឹងបានគ្រប់នៅខ្ញុំអត់បានមើលឲ្យឡាយតែខ្ញុំនិយាយឲ្យខ្ញុំអត់បានមើលឡាយអត់បានមើលខ្មែរនេះបងព្រោះអីតែខ្ញុំនិយាយទៅភ្នែកខ្ញុំមើលអត់ទៅឃើញខ្ញុំអូគេហៅថាបញ្ចេញក្បាច់គុំប្រាប់ឲ្យបងប្អូនអ្នកគ្នាទៅខ្ញុំបានមើលខ្មែរនេះបើបងប្អូនណាចង់បានតម្លាក់លេខបូតាំង10ដាក់លេខបូតាំង15ដុល្លារណាមានស្នាមតោះអញ្ចឹងខ្ញុំសុំពេលឲ្យបងប្អូនអ្នកគ្នាដាក់លេខសិនតោះតែ3នាទីបានខ្ញុំសុំ
ចែកជាមួយនឹងនេះទៀតណាចែកទៀតអ្នកអាចចូលមកចែកទៀតចង់បានចែកទៀតតោះចែកទៀតអោះ5ឥឡូវខ្ញុំសុំ5នាទីខ្ញុំលក់5នាទីនឹងហើយខ្ញុំប្រកាសអ្នកដែលឈ្នះតាបូខ្ញុំប្រកាសឈ្នះតាបូឲ្យបើមានឈ្នះតាបូអូយតាបូមិនជិះវិញអញខ្ញុំសុំ5នាទីបងប្អូនសម្រាប់ចិត្តណាអីចាជិះមិនចឹងអញ្ចឹងខាងនេះបងប្អូនតោះអញ្ចឹងខ្ញុំនៅប្រកាសអ្នកដែលឈ្នះសាប៊ូ10ដបមិញណាបងប្អូនណាចាប្រាំនាទីបងប្អូនណាដែលអ្នកដែលចង់បានជាមួយនឹងឈុតដ៏ល្អឯកគ្មានពីរនេះប្រាំនាទីបងប្អូនដាក់លេខបូកតាន AGL មកដបនេះគឺតម្លៃ15ឯងបងសម្លាញ់ណាចាកំពូស្អាតសរុបនេះខ្ញុំនិយាយអញ្ចឹងដោះអ៊ូដោះមិញដោះអាឡៃតកាយវិការធន់ពេកចឹងឡងធន់ដៃដោះឡងចង់ធុតថ្ងាស់រួចថ្ងាស់ឯងក៏ពុតផងអត់មានថ្ងាស់ប៉ោងហងចង់ប្រងបានថ្ងាស់ប៉ោងហងរួចដោះឡងចង់ធុតដៃអូខេតា4នាទីទៀតបង4នាទី45វិនាទីទៀតណាដាក់លេខបូកតាំង15ដុល្លារចុះអញ្ចឹងបានសេរាយ2ចាគ្រីមក្បាលល្មៀត2ដាក់លេខបូកតាំងបងសម្លាញ់ណាចាដល់ខ្ញុំបញ្ជាក់ចឹងអានេះគេហៅថាកម្ពុជាវីតាមីនសេរ៉ូមងគេហៅថាស្ដាច់សេរ៉ូមងសម្លាញ់ស្ដាច់សេរ៉ូមណាមានស្នាអាចារ្យបងប្អូនណាយកតលាក់លេខបូកតាំងតលាក់លេខបូកតាំងទម្លាក់លេខបូកតាំងទម្លាក់លេខបូកតាំងដាក់លេខបូកតាំងនៅពេលដែលខ្ញុំដល់មកដែលខ្ញុំប្រកាសឲ្យណាអ្នកនារណាចាអ្នកណាដែលមានចូលរួមតលាក់លេខចូលស្បូមិញសូមនៅទាំងអស់គ្នាកុំចន់ណាទៅណាប្រយ័ត្នតែពេលខ្ញុំប្រកាសទៅអត់ឃើញណាចា1 2 3 4 5 6 7ណាអ្នកនារណាចាដាក់លេខបូកតាំងតោះដាក់លេខបូកនៅក្នុងទីតាំងចង់បានស្បាយស្អាតទេចង់បានមុខសទេមានស្នាយចាតោះបងស្រីស្អាតអរគុណអូនតោះបើបងប្អូនណាចង់បានតម្លាក់លេខបូកតាំងបូកទីតាំងបូកទីតាំងបូកទីតាំងតោះ15ដុល្លារមានស្នាយណាចាតម្លាក់លេខបូកទីតាំងបូកទីតាំងបូកទីតាំងចាអូខេកណ្ដឹងរោបងនៅប្រកាសអ្នកនរគ្នាណាចាអញ្ចឹងដូចខ្ញុំបញ្ចូលប្រាប់បងប្អូនអ្នកនរគ្នាហើយសាប៊ូណាអ្នកនរគ្នាខ្លាចថាអត់ដឹងណាចាអាចទិញជាមួយសាប៊ូបានសាប៊ូ10ដុល្លារទេអញ្ចឹងឈុតហ្នឹង20ដុល្លារបងប្អូនឃើញហើយគឺច្រើនមែនតើ25អធិស្ឋាន25ឈុតមក15ឈុតសាប៊ូ10ដុល្លារទេណាអូនណាចាបាន4នេះ10ដុល្លារបាន4នេះ1 2 3 4ចាសាប៊ូ15បើចុះនៅ10ដុល្លារទិញមួយថែម2មុខនេះទៀតចាអញ្ចឹងបើបងប្អូនណាចង់បានសាប៊ូ10ដុល្លារចង់បានជាមួយនឹងឈុតមុខthe best ហ្មងណាគេហៅថាកម្ពូស្ដាច់កម្ពូឈុតមុខតែម្ដងណាអូនមិនចូលគ្នាបានបងនិយាយរួមទៅបើសិនណាជាមុខខ្មោចតែមួយនេះមុខខ្មោចមុនគេហើយដោយសារតែតេះឆ្អែតតេះឆ្អងហើយបានឲ្យអ្នកនរគ្នាចាប្រមូសិនលេខ្លួនមិនអីបងចែកអីហែបើមាសចាស្អាតណាបងស្រីអរគុណអូនចាដូចខ្ញុំបញ្ជាក់ប្រាប់បងប្អូនចឹងស្បែកមុខគឺជារឿងសំខាន់ណាស់បើសិនណាជាអ្នកនរគ្នាចង់បានសម្រស់ស្រស់ស្អាតស្បែកមុខដ៏ល្អគឺអាចប្រើឈុតនេះបានគេហៅថាដវែអូនចាល្អខ្លាំងហ្មងគេហៅថាអាខ្លាំងជាងគេអូនណាចាហើយអ្វីដែលសំខាន់គឺវាធម្មជាតិសារាយក៏ធម្មជាតិតិចហើយកូនជាមួយនឹងគ្រីមក្បាលល្មៀតប្រេងការ៉ុតប្រេងដូងតិចប្រេងរុក្ខជាតិនិងវីតាមីនគឺជាពពួកវីតាមីនទាំងអស់សិតតធម្មជាតិទាំងអស់វាមានផលប៉ះពាល់ហើយសាប៊ូត្រីសផានិតវិញចាតាប៊ូត្រីសផានិតនេះវិញគឺថាម៉ែហើយគឺបន្លែផ្លែឈើទៀតគិតមើលទៅវាល្អគ្មានពីអូនហើយសម្រាប់ AGL វិញគឺលំអងផ្កាកុលាបនៅពេលដែលអូនលាបទៅគឺគ្រីមហ្នឹងវាមិនឈ្ងុយដូចផ្កាកុលាបចឹងអូនចាហើយ AGL វិញគឺអត់សូវមានក្លិននេះបងប្អូនសំខាន់ខ្ញុំយកផលិតផលដែលលាបនៅលើមុខជាបាគឺអត់មានក្លិននេះចាដាក់លេខចុះអូនដាក់លេខចុះ15ដុល្លារនៅអូន15ដុល្លារនេះអលឿនដាក់លេខចុះអូនបងអត់សូវបានមើល live ហ្នឹងបងឲ្យតាវក់ញ៉ៃពេកអត់ដឹងដែរចាតែអូនដាក់ទៅប៉ៅមាសចាហេងហេងក៏ប៉ៅហេងហេងមកប៉ៅចាចែស្អាតហើយគូឲ្យស្រឡាញ់ទៀតអរគុណធីរីច័ន្ទអរគុណអូនតោះតោះមួយនាទីទៀតនេះមានស្នាយតោះបងឲ្យពេលតាអូននេះនៅមួយនាទីទៀតបងឈប់លូឯងចា15ហ្នឹងមួយនាទីទៀតនេះអូនដាក់លេខបូតាំងដាក់លេខបូតាំង15ដុល្លារគឺដូចខ្ញុំបញ្ជាក់អញ្ចឹងគឺនេះចឹងអូយសែនជួយសែន
តោះតោះសម្រាប់បងប្អូនទាំងអស់គ្នាអ្នកដែលគាត់ចង់បានជាមួយនឹងឈុតមុខ15ដុល្លារសាប៊ូ10ដុល្លារច្រឡំ15សាប៊ូ10ដុល្លារឈុតមុខ15អូនដាក់លេខបូកតាំងកណ្ដឹងរូលើមាសតោះកណ្ដឹងរូលើហើយកណ្ដឹងរូលើអូនសម្លាញ់ចាកណ្ដឹងរូលើហើយចាអ្នកដែលគាត់ចង់បានស្បែកស្អាតស្បែកសណាអូនណាអាចប្រើលេបងបានចាអាចឆាត់ inbox ចូល page បានចាតោះហើយអ្នកគ្នាឃើញដៃខ្ញុំនេះនៅអ៊ូមើលរបកឲ្យមើលដៃរបកណៃខ្ញុំដូចកមចឹងបងប្អូនអើយគឺលក្ខណៈវានៅអាសូសូហើយប៉ឹងមាសណាចាដោយសារតែខ្ញុំបកស្បែកបងប្អូនណាចង់អានឈុតបកស្បែក50អូនចាឈុតបកស្បែក50ចង់និយាយថាមិនមែនជានេះទេប៉ុន្តែគ្រាន់ខ្ញុំថែមព្រៀងបកឲ្យ50ហ្នឹង50ដុល្លារថែមព្រៀងបកឲ្យអូខេនេះ15ជាមួយនឹងលេ25ទៀតគឺបានព្រៀងបកឲ្យបងប្អូនអ្នកគ្នាចង់បានទាំងអស់ហ្មងសាប៊ូ10ដុល្លារមួយទៀតអូខេអូនចានេះអូខេតាអូខេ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 អឺបើសាប៊ូដុសម្ដងម្ដងចង់តែញ៉ាំឯងអើយអរគុណអូននិយាយរើសាប៊ូនឹងឈ្ងុយស្រឡាញ់ខ្លាំងហ่าសាប៊ូនឹងបោកដុសគឺដុសរាល់ថ្ងៃអូនចាធម្មតាយើងអឺជាទូទៅត្រូវតែងូតទឹកឯងមែនទេយើងងូតទឹកមួយថ្ងៃពីរបីដងក៏បោកដុសតែថ្ងៃពីរបីដងនឹងឯងគឺដុសរហូតអូនដុសទៅធម្មតាទេអូនហើយសាប៊ូ 1000 ml មិនងាយអស់ទេបងប្អូនណាចាអ្នកដែលគាត់ប្រើនឹង 1000 ml ណាមួយដបហើយពី10ដុល្លារនឹងបានដុសទៅ 2000 ml ណាបងប្អូនយកទៅប្រើមិនងាយអស់ទេចាហើយល្អប្រើខ្ញុំតានណាអញ្ចឹងមកខ្ញុំថាអ្នកខ្លះទៀតគាត់ទិញហើយទិញទៀតនឹងគាត់ទិញយកចែកញាតទិញយកចែកបងប្អូនគាត់ឬក៏ទិញយកទៅលក់ឲ្យបងប្អូនគាត់ដោយសារតែបងប្អូនគាត់ខ្លះគាត់ថាថ្ងៃតែមើលពេលថ្ងៃក្រោយខ្ញុំមានណាម៉ួយមកគាត់ថាអើយបងឲ្យបងខ្ញុំទិញបងឯងទៀតនេះខ្ញុំប្រើមិនទាន់អស់ឯណាតែខ្ញុំទិញនឹងឲ្យបងប្អូនចាគាត់ឃើញខ្ញុំប្រើល្អអញ្ចឹងខ្ញុំណែនាំប្រាប់គាត់គាត់ថាអើបើខ្ញុំអត់ដែរគាត់ថាគាត់ដឹងមើល live មិនគាត់តម្លាក់លេខមិនគាត់ដែរចេះបានមើល live ទេអញ្ចឹងខ្ញុំទិញឲ្យគាត់ទេចាគាត់ខ្ញុំទិញជំនួសគាត់អញ្ចឹងណាចាគេគាត់គ្រាន់តែជួយមកជួយមើល live ក៏ដូចជាតម្លាក់លេខឲ្យគាត់អញ្ចឹងទៅសប៊ូបបងវិញអ្នកខ្លះទិញដល់5ដងអូននិយាយធ្លាក់ចេះឲ្យតែបងប្រម៉ូសិនគាត់ទិញអ្នកខ្លះទិញដល់តែ5ដងដោយសារតែសាប៊ូនឹងគាត់ដល់ពេលគាត់បានប្រើទៅគាត់លក្ខណៈថាពីមាត់មួយទៅមាត់មួយអញ្ចឹងគាត់ទិញឲ្យបងប្អូនគាត់អញ្ចឹងបងប្អូនគាត់ផ្ដាំមកផ្ញើឲ្យទិញឲ្យអញ្ចឹងណាចាតែខ្ញុំនិយាយចង់ចាល្អខ្លាំងណាសាប៊ូនឹងបងប្អូនមានឃើញម្ចាស់ brand គេម្ចាស់ brand គេឡើង success ហូដាក់ success ដែរម៉ែនេះតោះអញ្ចឹងខ្ញុំសូមប្រកាសជាមួយនឹងអ្នកដែលឈ្នះសាប៊ូអញ្ចឹងបើសិនណាជាអត់យកទេអ្នក10ដុល្លារណាបានម្នាក់មួយដបណាអូនណាចាសាប៊ូបានម្នាក់មួយដបអូនសម្លាញ់តោះសាប៊ូបានម្នាក់ម្ដងណាអូនណាចាបងនឹងធ្វើការប្រកាសអ្នកអរគ្នាចាប្រកាសអ្នកឈ្នះសាប៊ូសិនបានម្នាក់ម្ដងនេះស្នាសូមញ៉ាំទឹកមួយសិនប្រកាសឈ្មោះមួយណាមានស្នាណាទី1បានទៅម៉េងធៀងម៉េងគូចាលេខទូរស័ព្ទ0977216អឺ887មេងគូចាសាប៊ូ10ដុល្លារអត់យកសេរ៉ូមដូរយកប្រេងបោកបាននេះបាននេះបងតតថែម80ដុល្លារទៀតអូនចាថែម80ដុល្លារណាព្រោះឯងសេរ៉ូមបោកសរុបបោកបងមកដល់80មកដល់80កូនបងបងស្លាយប្រាប់អូនឯងមិនសារហើយតាអឺសរុំបងនេះសរុំនេះមកដបវាតែ5ដុល្លារទេហើយអានឹង80ណាអូនណាតតអូនឯងទិញគ្រប់50អូនឯងទិញសាប៊ូ5ឈុតទៅទិញសាប៊ូ5ឈុតបងថែមអានឹងឲ្យណាទៅជ្រុលតាមមាត់5មាត់ថាលូឲ្យហើយប្រាប់ហើយថាអូនឯងទិញសាប៊ូ5ឈុតទៅកូនទិញសាប៊ូ5ឈុតណាអូនណាបងឲ្យប៉ុន្តែបើសិនណាជាអូននេះឥឡូវគឺបងដូចបងនិយាយចឹងគឺអស់ម៉ោងហើយដែលអូនឯងត្រូវទិញកលែងបានហើយមេងលីមេងណាអរគុណបងណាស់អូនបានសាប៊ូណាបានសាប៊ូមកដបអូនចាបានសាប៊ូមកដបណាសាចា
ôn sấy nó khơi quạt comment bong ta là hô tàng chăng ai ta quạt mau châu comment môn năng mảnh bong khơi nha ấy bong sai hay ta sụp serum bong mà đo 80 đô la bong phải chạy tích mà đo 80 đô la hồi nãy vô bong vậy nữa hay bữa nay vô serum bong mà đo 80 tai bữa nay vô sờ bú cho mùi bong đập đô la thế hay đập đô la bong ai đo tới bốn hồi nãy ai bong đô vô mà đo 80 hồi nãy bong nó sẽ bay từ lao phân mi à nếu vậy mà đo hao vậy nó vậy lần vậy muốn ta ai tành chị ai tành đi đơn là miên nè nè trắng này ta tp ban tơ lơ thịt đa nơ bay lớn chà thịt đa nơ bay lớn chà lê tụ sát xôn cây của mùi thịt đa nơ ghế chà tp nè cho nè tp ấy nè chà thì đa là ghế ốn chà sà bù mà đọt nè nơi bay lần chà xôn cao của mũi sai bốn bay phẩm bấy ở bầm bay xôn buồn thì đa nè để chân sà bù mà đọt ôn sầm lán châu mau châu khuôn mau bữa ở tế bong xong ở khăn xe lên nào ôn á chà mũi đại hộp đọc phía ngọt khơi nè cầm ơn châu tế chà thịt đa ôn nơi bay lần thịt đa nơi bay lần ôn á thịt đa bí bay tại nhóm hoạt đọc phép nhóm khăn xe cháu đấy nè nhôm phép bông phong này khơi nhôm lai ha cứ nhôm chay ao tập bọc ta ta lực lên ta quạt nâu vậy lớn mình thu mình thiêng quạt nâu mình thu mình thiêng luôn chà và sau này mình mắc có mẩn châu mau chẳng nó ta ọt khơi thế chà bốn trầm thì đa bông sông khăn xe đấy nó chà sông khăn xe thì đa muối chà đôi nhau phải chạy tránh sự bù ban mà đọp nó ôn á chà bờ nẹt này có tinh đập để lá ban phi đọp hay do mà đọp thiết tư sừng lọc hoàn thao bồi dương off từ ba trái thử ấy chà ok ban tới lơ mặt côn sổ bắn nạc cô mày chứ mặt côn sổ bắn nạc côn trầm ca đông mặt côn sổ bắn nạc côn lê tu ra sát sôn cao của mùi xôn cao phẩm muối cao phẩm bấy sai phí bay mà phay mùi cha mặt con sổ văn cô mặt con sổ văn tra sổ văn tra cô ớ sổ văn tra phu ngọp ấy và bệnh mau bằng mưa sức ba mai bre sổ văn tra phu mặt con sổ văn tra phu nơi ghế cha vô sổ bụt đập đà là khê khơi nhau nè rung pinh thơ mây ai lươn nó ghé bơ mía tê mặc con sửa ăn phu nó đôi xôn cao của muối nè mặc con sửa bánh trà phu nó ghé có hoa sân ôi anh ấy khăn xe là muối bí bay bốn pram họp ấy lươn tích ta mỗi pi bay bốn pram họp là đo tiền đây là lật đập à mỗi pi bay bốn pram đập pram ạ à, thôi nhé ok chắc mình không thằng ra mỗi pi bay bốn pram mà phải dây xong hàng xe này ok ok bàn tay lớn nè
ở đây mơ này ai nè nơi khổ nè nè mơ khơi mà ôn quay tới hello nơi nàng nghe hòa bây nè đó khăn comment khăn xe đáy nè nè bà hai dốt tay nè comment đi ôn nơ nè nè ok tỏ sốc sập ai tết bong cha sốc tự thoa mà đa ôn cha còn à sơ đi đi mà dạ đi cha còn mà dạ đi mà anh ngay đi cứ đăng là tha nè đăng mình đăng cái tật ơi sao vậy bên tình yêu bên tình yêu phải chặt ta mà ôn bây giờ cảm ơn mọi mới ok cảm ơn mọi chứ mà ôn bây giờ nè nàng ấy xong say đặt đặt tủ sập ba chào mà không bao giờ anh thấy chào là mình mọt mình có nè mà ôn bây giờ xong cảm ơn mọi máu anh lên like ngó bên nè tay chào lại tay chào lên nè tay khăn xe lên nè hiểu hai nhá mui xong say đệt luôn xong say tầm mưa mưa đệt luôn vâng ôi ở à, con vâng á xong tầm mưa lại vâng là mưa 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 đọt đọt đệt luôn ấy ok nè mặc bịch tôi cha stưng mình chơi ok khơi nè cha tỏ chúng đo rồng bốn tì mui tì pi tì bay tì buôn hai nè buôn hai cho tì phèm ôn tỏ tì phèm ตีแปรมโอนสำหรับนะตีแปรมต่อตีแปรมสมตีแปรมสไนเดี๋ยวกอดเสียมือเมียนเกี่ยวเสียเฉินนั่นนี่ไอ้เกลนี่เนื้อกระปงจามนี่กอดเสียให้ไอ้เกลเนื้อตะไคร้นี่กอดเสียôi bông hồ tần nẹt lại cọt xe nó ôn nó bông hai tần nẹt xe nó ôn nó chà hay cái cặp chồng ca đốn đi xà rệt từ lễ bật đi có ọt xe à đa rì giá đi có ọt xe trôi ọt xe trần mấy cha chẳng tự đo là ôn xây mà nẹt tiết bấy bấy bùm bấy bùm buồn ok bùm buồn bạn từ ôn sợi chúa thiên lý chắn đâu vậy ôn từ hào ý từ na từ miền tây nó từ kênh mến thiên lý chắn nhẹ lương á sập bù chạy free con cha sập bù chạy free em biết nói thiên lý chắn đâu nè nghe thiên lý chắn cha nơi nhẹ lương khang nhẹ lương son cay của muối mà phải buồn học phí ha phém sai phí thiê ri chăn ôn nơi ta bong ấy ông ơi sao tôi ôn mang sử dụng mọc đọc nó bơm miên nó chà ta thiê ri chăn ta nâng nè ớt xe chớn phê đánh mơ nè bong ở scan mà tạc đọc xanh xe rằng nơi ná nè ấp xe nơi đó là nè nơi chả cá đông chuan mui tiết anh nè là xe keo của chuan mui tiết ấp xe cha chẳng đập nè ban tài mà ăn mới mui tì bầy bầy bốn đấy mày ban bốn nè là ấp xe làm của mui nè phụ ấy pê nâng pê bong đi nâng bong đi về chẳng cứ bị dụ chần nâng pê để bong chạy mà đọc nè ấp khơi miến nó bị dụ chần bị dụ pì rồi nè son thưa ai nào được cha ôi mà bạch này mình là bảy con trai ta là bảy đấy ôi ví dụ ta buồn đậm hay nhẹ rắn ok tỏ trăng bông phôn á chà sau này bông phôn này quan trăng ban sẽ bú đặt lấy bầu tăng chà bông phôn trong tinh cream các ba là miệt prey lụi vàng mạch vân chà cream các ba là miệt prey mà lỗ mà phay phèm ôn sản chất tỏ bạn nè để con trong ban là cream các ba là miệt prey chà cha ao con tra ơn cha chun po bong ao hay na bong sầm nắng ao con ôn sầm nắng chết cha ao con chun po ôn được kia na sầm nắng lỏ phủ ấy ôn sầm nắng lỏ bàn bàn game nâng ok ôn đó con chờ ta cream ba là miệt prey mà pay pram ôn na ôn ban chấm luôn đặc biệt bấm ôn trong ban là lỡ đặt lấy bông tang na cha khem xe tạp bong chụp mưa cần ao khơi xe tê mẹ nôn ai thì đừng bong xong mưa một đằng tiền sân
Say kèo. Tại mẹ chmua ấy kì. Daria nó say ôn. Hay ở Saretle bất ọt xe tê cho cá đồn. Aria có ọt xe. Hay ở say kế ọt xe đài. Ấy kế ọt xe ông lê. Chmua ấy kế nên ở say kèo có ọt xe đài. Bong gặp chê ông lì xe hai hai ôn ok ta chăng à lời nhom bật chẹn á bong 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 nọc nia mà nhom trong nhom chạy chốt mục nè chốt mục ở lê pi nè bong bong nát chà bong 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 nát xe ban thiết nhom châu má nhom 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 chạy chốt mục nâng ao chuyện nát chà sải ô xì nhom chạy sải ô xì nè châm nuôn ai bong bong nọc nia ban sạm ban phở nọc nia chăng á ai squat chùm mũi nâng squat rô chiết chùm mũi nâng cream các bạn miệt prey ơ chờ lòng này hai nhom ao vitamin nấy á mặt đỏ có khá tiêm lại thay nhé miếng này cầm lại đi ơi này ơi tiếp món thật ơi tiếp món và nó soi ra mình nấu thiệt đây ơi tiếp món nát ban ở phần này ban thể ơi ra trở lòng ơi thở ban phần này ta ai chai vẽ xa ra ai chỉ chụp nó xa ra ai chỉ chụp Chris phải là vẽ ai chỉ chụp bro tay bay bỏ bay của bố nhóm tay ai ở ai thay mây cài đây bông phôi này sao tại ai thay mây ấp sơn miên là việc ai na hiền là lúng ấy chẳng á nhom cho chết tại ai hiền là lúng hai năm mới tiếp sạch đi hiền sùa tiện hơn tới na ôn ai từ chút ai từ chút ai từ chút con mình phải bắt tha ai ở đây dùng một bọc trăm sủ hết tha tất người ta bảo bạn đấy na để sao tại dương thời tập thích khe để sao tại nhom miên lê khịa chẳng nhom ấp sơn khai hưởng tiện cái ai mà ta kề lê khịa lê khịa khổm chặt ôn ok nè mình chơi một bông pha ôn nào để quất trong ba chùm mùi nâng chốt ní ôn từng ọc nia thư ca xe này mọi cream đo tập bì bọc ọp hai ba là nít tiết nè chẳng tăng chút tăng ngay cream xả lại bì bọc ọp nè nè ra cho mà xe bông chạy free nè ôn nè chà tọc bông chạy free ba chùm mùi nâng chốt sử bụ nè để quất trong ba cream là miệt prey nè ôn nè chà ọc con chân bông chun phô bông hình hình nè bông chà ọc con ôn chun phô ôn đi kia hình hình đi kia ôn sử bằng chất mặt bịch tôi trong bao này quan trong chỗ chia tần nàng trái trái để chọn một pram để lá nó bóng nát trà mà lố một phay pram trà cream các ba là miệt mà lố một phay pram trà cream các ba là miệt prey lụi vàng mạch bong mà lố một phay pram ôn mà lố một phay pram ban đập pi đọt ná đập pi clong ná này tần anh đập ở một phay pram mà phay pram ôn đã lên là bong thay ọt ọt một mùi trà ọt một nằm lại đập pram để lá trà bong thay ọt sủ pram đồng ná nào nè trà sủ này bong ọt pram đồng trà bố ni pram đống na ôn na cha ni bà bố ni na tại bong khoản được ở mười bố pram đống sẽ rộn pi đọt bố pram đống sẽ rộn pi đọt anh chăng ni mà phay phèm nhiều này đã lệ lỡ na ôn na cha bong ao ca tiền lại khai mùi tiệt bố pram đống đã lệ lỡ cha mưa bong đo chọc bàn kinh mưa giật kinh chọc bong á cha vô bố mùi chốt tiết bong ok cha bố mà chốt tiết đó ok ông cha sbu mà chốt cứ đập từ lá na được bong vậy trong phẩm màu xanh trong khay bong pho na vô từ lẽ lấy bôi tăng na trà cream các ba làm biệt mà lồ ấp mục đi tầm lại đập từ lá ao muối vitamin C phí lấy cà phê tầm lại thay muối hai nâng sbu phèm đông ông sbu phèm đông ông đạo bài tập bài đề xe tiết xuống đây ôn phản lật cha xuống đây bong sấy xuống đây chuẩn bị xuống bong cha chuẩn bị xuống cha sốc sờ bài bong nè chun po nè ốc nia sốc cà phê lo sầm nang lo bong sầm nang ôn sầm nang ốc nia cha chăng sầm đẹp sầm bù bong sầm nang nè cha sầm đẹp sầm bù bong po ôn ai vô tẻ lệ bù tăng ban nè sầm bù đập lá ôn đã lệ bù tăng sầm bù đập lá đã lệ bù tăng sầm bù đập lá đã lệ bù tăng sầm bù nít đốc luôn mà tháp mày chặt pro sợi phết tít bay tít bay đây lịch viên tặng ao dễ luôn tới crop phết crop quay crop phết crop quay ta sai cháy po thông pro ban tặng ao crop phết crop quay ta sai cháy po thông pro ban tặng ao hai phụ phụ là phần bóng bóng phết chấn phần là phần sắt tài kia phụ phụ thoa mà chết dễ luôn tới lực lên tài lê ôn lê bông thơm mạch vay ở sò thơm mạch đạo sò thơm mạch vay ở sò khuôn ai cứ sờ lạnh sò khuôn ai cứ sờ lạnh sò trong bàn sờ bài sò tới cứ dương mưa tới ập chạy dương nơi tạc mình nơi tạc sát dương nơi tạc mình nơi tạc sát trong bọc bông phô na để có trong bàn sờ bú đã lê bầu tăng bọ lê bầu tăng ôn trong bàn chút lê khuôn và mô sân lê khuôn bông phổ mẫu sân lê khuôn bom phổ mẫu sân hai ôn mà khlong thai mà khlong na ôn mà khlong mà phay phèm tinh mà khlong thai mà khlong tinh mà phong thai mà phong ôn mà khlong mà phong ôn mà phong
វាស្មើនឹង1គីឡូ25ដុល្លារណាអូនណាចាអូនឯងទិញមកកំប៉ុងតោះសម្រាប់បងប្អូនទាំងអស់គ្នាអ្នកដែលគាត់ចង់បានជាមួយនឹងឡេណាឡេគ្រីមក្បាលល្មៀតព្រៃនេះ25ដុល្លារណាអូនដាក់លេខបុកតាំងចា25ដុល្លារបងប្រម៉ូសិនឲ្យចាហើយបងសុំប្រម៉ូសិនឈុតខ្លួនណា25ដាក់លេខបុកតាំងតោះ25ដាក់លេខបុកតាំងបាន01 01ឡេ2អប់អប់1ឲ្យគេសិនឲ្យញាក់សាច់ហ្មងតោះ25រៀលបងឯងអត់យកមិនបាច់និយាយតែហ្មងអូន25រៀលអូនណាអានេះ18រៀលមកកប់18អានេះ25បូកចូលគ្នាបានហើយហើយបូកចូលគ្នា25ទៀតបានហើយអានេះបងទឹកតែប៉ុណ្្នឹងមិនបាច់ថាថែមឲ្យច្រើនពេកទេបងឲ្យថាប្របាក់បងវាអត់មានទៀតទេអស់ហើយចាអញ្ចឹងឈុតខ្លួន25ឈុតសោះហោះចានិយាយរួមទៅគឺខ្ញុំអត់ដែរលក់ឯណាអូនអត់ដែរលក់ឯតែថ្ងៃនេះចុងខែដាក់អូនឯងចាមែនហើយចែចជុះក៏ដោយឲ្យឲ្យតែស្រួលពាក់ស្រួលពាក់អូនស្រួលពាក់ចាអបងមុននេះខ្ញុំតម្លាក់លេខហើយខ្ញុំយកឈុត15ហើយយកសាប៊ូមួយឈុតទៀតចាអូនចាហ្នឹងហើយអត់អីទេអូនចាមិនម៉ាអូនឯងនៅពេលដែលគេទេទៅអូនឯងជួយបញ្ជាក់ប្រាប់ផងខ្លាចច្រឡំអីចឹងណាអូនសួរថាមិនម៉ាពេលថាបងមកយកឈុតគេទេពីក្រុមហ៊ុនទៅចឹងថាបើយកអីយកឈុតមុខឬក៏សាប៊ូអីចឹងណាឈុត15គេយកឈុតសាប៊ូមុខឯងអញ្ចឹងអូនជួយបញ្ជាក់បន្ថែមផងថាខ្ញុំយកសាប៊ូទៀតណាអញ្ចឹងអូនឯងជួយបញ្ជាក់ប្រាប់ផងអ្នកដែលគាត់យកសាប៊ូទៀតជួយបញ្ជាក់ប្រាប់ផងណាអូនណាចាអូខេចាអញ្ចឹងសម្រាប់លេងហ្នឹងណាខ្ញុំបញ្ជាក់ហើយលេប្រម៉ូសិនចុងខែហើយថ្ងៃហ្នឹងថ្ងៃទី31ខ្ញុំស្អែកដាច់ខែណាម៉ោង 2:10 ហ្នឹងដាច់ដៃអញ្ចឹងខ្ញុំសុំផុតត្រឹមហ្នឹងណាផុតប្រម៉ូសិនណាចាផុតប្រម៉ូសិនត្រឹមហ្នឹងហើយអញ្ចឹងថ្ងៃនេះប្រម៉ូសិនខ្ចប់ជូនអ្នកគ្នាណាចាអូនឯងគិតមើលទៅគ្រាន់តែ2មុខនេះអូនណាចា2មុខនេះ68ដុល្លារ2មុខនេះ68ដុល្លារចាអូនណាបងថែមអស់នេះទៀតអញ្ចឹងបាននេះថា10ទៀតគឺ78ដុល្លារលក់ឲ្យ25រៀលខ្ញុំអត់ចាំបាច់ប្រប៉ោងថា500ដុល្លារមកបញ្ចុះនៅ25ទេណាអត់បញ្ចុះអត់500ដុល្លារមកបញ្ចុះនៅ25ទេណា25មីលនេះតម្លៃវា70ជាងអូនណាបញ្ចុះនៅ25ដាក់លេខបូកទីតាំងបើអ្នកណាចង់បានជាមួយនៅលេខសោះហោះខ្ញុំបញ្ជាក់អ្នកនេះអានេះប្រើរងថ្ងៃសោះហោះសោះហោះសោះខ្ចីសោះដូចសេចក្ដីសោះទុនសោះមាត់សោះរលងតែម្ដងដាក់លេខបូកតាំងតោះដាក់លេខទូរស័ព្ទបូកតាំងហើយខ្ញុំថែមជាមួយនឹងអាប់ស្បែកនេះវិញបងប្អូនណាប្រើមកសប្តាហ៍ពីរដងប្រើមកសប្តាហ៍ពីរដងអូនសម្លាញ់សខ្ចីសម៉ត់សទុនសភ្លឺសចែងចាំងណាអ្នកអរគ្នាប្រើໄວជាមួយនឹងលេ VIP ផ្លាស់បូករបស់ខ្ញុំរឹតតែល្អរឹតតែភ្លឺរឹតតែថ្លាអ្នកអរគ្នាលើកលែងតែអ្នកអរគ្នាដែលមានអវ័យច្រើនវ័យ40វ័យ30ជាងហើយបកស្បែកចេញទៅបើថាໄວអីមិនសទេតែបើអ្នកទាំងអស់គ្នាអ្នកខ្លះទៀតឈុតមុខលក់មិនបងឈុតមុខអ่ะមិញគាត់សួរហើយតាមិញសួរ25អូន25ឈុតមុខ25ឈុតមុខ25អូនឈុតមុខ25ឈុតមុខ25បាន12ប្រអប់អូនណាចា25បាន12មុខអូ12ឈុតអូ12ប្រអប់ស្អាតណាស់ចាអរគុណអូនអរគុណតោះអញ្ចឹងលៀបមកថ្ងៃសចេអូហូយអូនឯងប្រើទៅអូនឯងដឹងហើយអូនឯងគ្រាន់តែប្រើងើលើថ្ងៃដំបូងអូនឯងឃើញសាច់អូនឯងភ្លឺផ្លែទេហើយដូចបងនិយាយអញ្ចឹងពាក់អាកក្អមនេះបងណាអូនណាបើចង់សអូនឯងពាក់អាកក្អមវាយលេឲ្យអស់ហើយសម្រុកអូនបងបញ្ជាក់តម្លៃប៉ុណ្ណឹងបងអូនឯងវាយមួយខែអស់ក៏អត់បញ្ហាដែរតែមួយខែនោះអូនឯងបដូរមនុស្សថ្មីហីចាលើកលែងតែអូននៅក្មេងអញ្ចឹងអូខេបដូរមនុស្សថ្មីហីអូនឯងធ្វើម៉េចណាដោះរងថ្ងៃនេះដោះជាប្រចាំរងថ្ងៃទៅព្រោះអីវាជាពពួកសមុនប្រៃគេហៅថាពពួកសមុនប្រៃនឹងបានន័យថាអឺគេហៅថាអសត់បុរាណសមុនប្រៃបានន័យថាអសត់បុរាណភាសាថៃសមុនប្រៃខ្មែរយើងអសត់បុរាណចាអញ្ចឹងអស់ជាអសត់បុរាណនេះអត់មានផលប៉ះពាល់អីទាំងអស់គឺជាអសត់បុរាណធម្មជាតិណាអូនណារូបមន្តធម្មជាតិថៃពេទ្យលួងអញ្ចឹងបានន័យថាបងប្អូនទាំងអស់គ្នាគឺជាដុកទ័រស្បែករបស់ដាក់តែម្ដងចាគេហៅថាដុកទ័រស្បែករបស់ស្ដាច់បានផលិតចេញជាស្ក្រាប់ហ្នឹងបងប្អូនណាយកឈុតខ្លួនបងណាដាក់លេខបូកតាំង1 2 3 4 5ណា25ដុល្លារដាក់លេខបូកតាំង25ដុល្លារដាក់លេខបូកតាំងអោះបងប្អូនទាំងអស់គ្នាតោះលឿនឈុតមុខ25ឈុតមុខ25ឈុតខ្លួន25បងប្អូនណាទិញចូលគ្នាខ្ញុំប្រម៉ូសិនពិសេសទៀតថែមព្រីមបោកឲ្យទៀតយកឈុតមុខ25ឈុតខ្លួន25ថែមព្រីមបោកឲ្យទៀតអូមហាសែនដបេះច្រើនខ្លាំងអ្នកណាយកចូលគ្នាឈុតមុខ25ឈុតខ្លួន25ខ្ញុំថែមព្រីមបោកស្បែកឲ្យម្ដងទៀតមកដល់80ណាអូនណាព្រីមបោកស្បែកម្ដង80អ្នកណាចង់បានតម្លាក់លេខបូកទីតាំងដាក់លេខបូកទីតាំងចា
ឈុតមក25អូនបាន12ណាអូនណាបាន12ខ្លង25នេះគឺចេតនាចែកចាយ25នេះគឺចេតនាចែកចាយអូនសបូ5ដុំចាសរុប5អើសរុប2អត់ស្បែក10ដុល្លារណាមកដប8ដុល្លារមកដបចាយកទៅលក់មកខ្លង30000 20000អូនសំឡាញ់ណាមកខ្លង30000 20000យកទៅចំណេញលុយគ្រាន់តែអូនលក់នេះចំណេញបាត់ហើយអានេះសល់ចំណេញយកទៅប្រើទៅអូនចាហើយបើនឹកឃើញថាអូនឯងលក់ទៅមកខ្លង30000អូនឯងថែមទៅសបួយគេម្ដងអូយអស់តោះត្មងចាហើយបើថា20000អូនឯងមិនថែមទេចាសបួយយើងលក់10000ក៏បានខ្ញុំនិយាយចេះព្រួយរបស់ខ្ញុំថែមជូនប៉ុន្តែខ្ញុំបញ្ជាក់ឲ្យហើយសបួយនេះគឺសបួយដែលខ្ញុំស្រឡាញ់ជាងគេដោយសារតែសបួយរបស់ខ្ញុំខ្ញុំលាងមកខ្លួនឯងចាបងប្អូនណាចង់បានតម្លាក់លេខបូតាំងចាអាយ៉ាបងដូចអាំអាយយស្អាតណាស់បងអរគុណអូនអូយអូនអូនអូនហ្វេនបងហ្មងនេះមិនដឹងបងបងសម័យចង់ខ្លាយជាអាំចង់ហៅថាចាប់អាប៉ោងថ្ងាស់នេះដូចអាំនេះចឹងបានអាំបណ្ដោយអូខេតោះតែ2 3ទៀតទៅទិញផលិតអូពី3ថ្ងៃទៀតទៅទិញផលិតផលបងល្អអរគុណអូនចាំបើកលុយចាំឆាតទៅទិញបងអេគេប្រមូលសិនណាអូនប្រមូលសិនតែក្នុង live មានស្នែណាត្រូវចាំបើមានគេប្រមូលសិនតែក្នុង live នេះអ្នកគ្នាតោះប្រមូលសិនតែក្នុង live ទេបងប្អូនណាចង់បានតម្លាក់លេខបើតាំងទៅចាឈុតមុខ25ឈុតខ្លួន25បងប្អូនទិញ2ឈុតបុកចូលគ្នាថែមឲ្យពីបកមួយចាសបូមក10 15ចុះនៅ10ដុល្លារទិញមួយថែមមួយថែមពីរមុខនេះឲ្យទៀតចាអញ្ចឹងបាត់4នេះ10ដុល្លារណាសបូ10ដុល្លារអឺឈុតមុខឈុតខ្លួន25 25អូនណាចាឈុតមុខឈុតឈុតខ្លួន25ចាតោះបងប្អូនណាយកតម្លាក់លេខបូកតាំងតម្លាក់លេខបូកពីតាំងតោះកុំនៅចាំសាំញ៉ាំច្រើនបើមានត្រូវទិញទិញយកទៅប្រើអូនចាត្រូវទិញទិញយកទៅប្រើទៅកូនសម្លាញ់បងសម្លាញ់អូនសម្លាញ់អ្នកគ្នាចង់ស្អាតចង់សយើងដាក់យកទៅអូនមួយសេតនេះអូនបងតានាថាអូនឯងស្អាតដូចក្តីប្រាថ្នាស្អាតដូចសេចក្តីប្រងប្រាថ្នារបស់អូនអូនមាសកូនមាសកូនពេជ្រចាអ្នកណាចង់បានតម្លាក់លេខហើយកូនកុំចាំតម្រាំតែគេស្អាតអស់ហើយកុំនៅកុំនៅចាំចាកុំឲ្យគេស្អាតជាងយើងយើងស្អាតឲ្យជាងគេណាអូនណាអូខេបងប្អូនណាចង់បានតម្លាក់លេខបូកតាំងឲ្យកូនមាសកូនពេជ្រតើលឿនតម្លាក់លេខបូកតាំងឲ្យហើយចាតលាក់លេខបោកទីតាំងតលាក់លេខបោកទីតាំងតលាក់លេខបោកទីតាំងមានស្នែណាឈុតមុខចា25អូនចង់បានឈុត15បងមានរៀប15ឲ្យណាអូនណាចាឈុតមុខ15ចាបានខ្លក់ក្រែមក្បាលមេ2ណាឈុតមុខ15ចាអានេះ1អានេះ1តែចាំអានេះ1 1 2 3 4 5ដាក់លេខបោកតាំងឈុតមុខ15ណាចាឈុតមុខ15បើអ្នកណាយកតោះលក់ចេះហ្មងណាឈុតមុខ15អូនដាក់លេខបូកតាំងក្រែមក្បាលមេត1នេះ1នេះ1 15ដុល្លារលេខទូរស័ព្ទតាំងព្យាបាលមុខស្នាមបញ្ហាអាចរុយខ្មៅស្អាតកទួលលំមាស់លើស្បែកណាមុខអាលែកស៊ីសៃខមថែមនេះឲ្យមួយដាក់លេខឥឡូវឈុតមុខ15អូនចង់បាន20 25គឺយើងមាន25ណាអូនណា25បានសបូ5ដុំបានអប់មុខមួយបានយប់មួយថ្ងៃមួយអឺបានបានអានេះ12ចា25អូនបានអានេះ12ចាអញ្ចឹងការថែមសបូបាន5ដុំណាអ្នកនរគ្នាណាចានេះគឺឈុតមុខ15បងប្អូនណាយកតម្លាក់លេខបូកតាំងសបូ1អប់មុខ1អប់មុខនេះគឺតម្លៃ10ដុល្លារណាអ្នកនរគ្នាណាចាការពីកម្ដៅថ្ងៃ8ដុល្លារសបូ5ដុល្លារចាសេរ៉ូម5 8ដុល្លារអានេះ30000 30000បងសម្រាប់ចិត្តដាក់លេខបូកតាំងចាបងប្អូនទិញ30000 30000វា60000 60000ថែមនេះថែមសាហាវចាបងលេបងថែមជាមួយសបូប្រើមិនបងប្រាប់អូនផងអូនប្រើពេលថ្ងៃអាហ្នឹងលេបលៀបពេលថ្ងៃណាអូនណាលេហ្នឹងលៀបពេលថ្ងៃលេបកាប់អឺលៀបពេលថ្ងៃហើយពេលដែលអូនដើរលេងការទៀងដែរថ្ងៃបានល្អណាលេថែមហ្នឹងណាលេថែមសប៊ូហ្នឹងនិយាយរួមទៅគឺអ្នកទាំងអស់គ្នាអ្នកណាចង់បានសប៊ូដាក់សប៊ូណាអូន10ដុល្លារទេលេខទូរស័ព្ទទីតាំង10ដុល្លារលេខទូរស័ព្ទទីតាំង10ដុល្លារលេខទូរស័ព្ទបូកទីតាំង10ដុល្លារលេខទូរស័ព្ទបូកទាំង10ដុល្លារបូកទូតាំងបូកទីតាំងចាសបូនេះបាន4ណាអូនណាចោលណៃឃើញហ៎ចាសបូ2ហើយនឹងអូអ៊ូធំឈឺឈឺធំចាសបូ2ហើយនឹងលេ1ហើយនឹងសរុប1បងប្អូនណាយកតម្លាក់លេខបូកតាំងចាយកសបូ10ដុល្លារចាឃើញអូនចា10ដុល្លារសបូហើយនឹងឈុតមុខ10ដុល្លារ15ឈុតមុខ15ឈុតសបូ10ដុល្លារចាឈុតសបូ10ដុល្លារឈុតមុខ15ចា
យកថែមឈុតមកថែម25លេខ្លួនមកឈុតទៀតយកយកថែមឈុតមក15លេខ្លួន25អូខេចាចាឃើញអូនអញ្ចឹងគាត់ថែមយកលេលេខ្លួនទៀតលេខ្លួន25ទៀតណាខ្ញុំធានាឲ្យអូនណាប្រើរាល់ថ្ងៃសអផ្លែសអភ្លឺសអថ្លាខ្ញុំធានាលេនេះគូលាពាក្យពីបោកបោកអូនចាតានីហ្មងហើយ scrap វិញ scrap វិញបងលក់ក៏ជាង10ដុល្លារដែរតោះសប៊ូ10ដុល្លារមានស្នែងណាចាហើយអឺឥឡូវចេះហ្មងអ្ហាអញទៅមកចេះតាលក់ទៀតវិញសុំអស់ខ្ញុំអត់ដឹងទេមករយៈនេះអ្នកនរគ្នាទិញខ្ញុំដល់ចំណេញច្រើនមែនតើចំណេញក្នុងការ live គឺចំណេញច្រើនមែនតើដោយសារតែខ្ញុំដូចមកទេអារម្មណ៍ខ្ញុំវល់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 ចាមករយៈនេះអារម្មណ៍ខ្ញុំវល់វល់អត់កើតទេអត់កើតជាមនុស្សមនីឥឡូវហើយចារំពល់ពលមែនតែនចាប៉ុន្តែបងប្អូនណាចង់បានជាមួយនឹងឈុតមុខ15ឈុតខ្លួន25ឈុតសប៊ូ10ដុល្លារអូនសប៊ូ10ដុល្លារអូយមកចាញ់សាច់មកបងប្អូនអើយចាញ់ស្បែកមកតាបងប្អូនណាយកសប៊ូដាក់សប៊ូ10ដុល្លារឈុតមុខ15ណាបងប្អូនណាមានមុនមានចាក់ស្នាមមានជួមអាចរួយខ្មៅស្អាតបន្ទូលលំអដកក្រោមភ្នែកជួនកតុយភ្នែកមុនផ្កាស្បូនមុនអកមុនចាមុនតូចមុនធំមុនកាមុនខ្សាច់ចាមុនដែលមានស្នាមដែលលើមុខបងប្អូនអាចប្រើឈុតនេះបានតានាបាត់ស្លាកស្នាម 100% ជួយបងប្អូនឲ្យជាបាមុខមុនមុខស្នាមហើយជាពិសេសដែលមានបញ្ហាមុខជួនកតុយភ្នែកដកក្រោមភ្នែកបងសម្លាញ់អូនសម្លាញ់មុខជួមសរសៃឈាមកហមចាជន់ដោយសារកំណត់កូនជន់ដោយសារប្រើផលិតផលខុសប្រើផលិតផលគេច្រើនហើយបងប្អូនខ្ញុំជឿជាក់ថាអ្នកដែលកំពុងមើលខ្ញុំ live ហ្នឹងជឿជាក់ថាគាត់ក៏ជាអ្នកដែលមើលដាក់ផ្សេងផ្សេង live ដូចគ្នាហើយក៏ដូចជាគាត់ក៏ធ្លាប់ប្រើផលិតផលតាមប្រព័ន្ធ online ច្រើនដែរចាក៏ប៉ុន្តែចាក៏ប៉ុន្តែគាត់ប្រើអត់ត្រូវប្រើទៅអត់ភ្លឺអត់ខ្លាចប្រើទៅអត់អវ័យអត់ត្រូវចិត្តដែលគាត់ត្រូវទិញអត់ត្រូវគោដៅនិយាយរួមអត់ត្រូវគោដៅដែលគាត់ទិញអញ្ចឹងបងប្អូនមកជួបត្រីសផានិតបងប្អូនមកជួបផលិតផលត្រីសផានិតបងប្អូននឹងសាកមើលទៅបងប្អូននឹងជឿជាក់បងប្អូននឹងទទួលបាននូវអារម្មណ៍មួយដែលថាអូហូយចង់និយាយថាមិនគួរឲ្យជឿថាផលិតផលដែលខ្ញុំលក់បន្លាយតម្លៃប៉ុណ្្នឹងសោះបងប្អូនយកទៅប្រើហេតុអីក៏ឃើញល្អម៉េះចាគេលក់តម្លៃ50-60ដុល្លារបងប្អូនសម្រាប់ចិត្តយកទៅប្រៀបធៀបគ្នាខ្ញុំមិនមែនឲ្យបងប្អូនទៅប្រៀបធៀបគ្នាប៉ុន្តែខ្ញុំអាចថាបងប្អូនអាចប្រើទៅមិនត្រូវឬក៏ប្រើទៅមិនផ្លាច់ប្រើទៅមិនភ្លឺអាហ្នឹងវាជាដូចថាជាផលិតផលរបស់គេខ្ញុំអត់អាចនិយាយទេប៉ុន្តែគ្រាន់តែដូចខ្ញុំនិយាយចឹងអាវ៉ាន់ដែលខ្ញុំលក់នេះបងប្អូនដែលប្រើនៅខ្ញុំធានាថាបងប្អូនមកប្រើហើយគឺត្រូវគោដៅហ្មងខ្ញុំឲ្យបងប្អូនឲ្យជឿជាក់នៅលើ15ដុល្លាររបស់ខ្ញុំនេះឲ្យជឿជាក់លើ15ដុល្លាររបស់ខ្ញុំកំពុងតែលក់នេះបងប្អូនណាយកតម្លាក់លេខបោកតាំងតម្លាក់លេខបោកតាំងអូនចាទម្លាក់លេខទូរស័ព្ទបោកតាំងនៅក្នុងការ live អ្នកទាំងអស់គ្នានឹងទទួលបានមួយកញ្ចប់នេះ15ដុល្លារនេះយកទៅចា promotion ចុងខែអ្នកអស់គ្នាណាខ្ញុំបញ្ជាក់ណាឈុតលេ25ឈុតមុខតំណាងចែកចាយ25អ្នកអស់គ្នាឈុតមុខតំណាងចែកចាយ25ខ្ញុំបញ្ជាក់ណាអូយសូមបញ្ជាក់ម្ដងទៀតជួយមកសេរ៉ូមបាន2ដបណាចាសេរ៉ូមបាន2ដបអូនសេរ៉ូមបាន2ដបណា25សេរ៉ូមបាន2ដបអានេះ1អានេះ1សប៊ូ5ដុំសប៊ូនេះ5ដុំទៀតណាអ្នកនរគ្នាណាចាអញ្ចឹងបងប្អូនដែលយកឈុត25បានអញ្ចឹងតែបើយកឈុត15បានតែ2ខ្លងឯងអ្នកនរគ្នាណាឈុត15បានតែ2ខ្លងទេខ្ញុំលក់តម្លៃវាចាប៉ុន្តែខ្ញុំមានការថែមជូនកដូឲ្យអ្នកនរគ្នាច្រើនខ្លាំងឃើញហើយចាឃើញច្រើនខ្លាំងឯងចាបងប្អូនណាយកតម្លាក់លេខបោកតាំងតោះលេខបូកទីតាំង15ដុល្លារ25ឈុតខ្លួន25អ្នកនរគ្នាឈុតខ្លួន25មើល1 2 3 1 2 3 4 5លេខបាន2ស្កាប់1អានេះ1 1 25នឹងស្មើនឹងលេខមកកំប៉ុងអ្នកនរគ្នាតែថ្ងៃនេះ promotion ចុងខែ promotion ចុងខែ promotion ចុងខែអ្នកនរគ្នាដាក់ទៅយកទៅយកហេងយកចៃណាយកលៀបយកចៃអ្នកនរគ្នាចាចាប់ពីស្អែកទៅគឺថាខែថ្មីគឺអ្វីអ្វីថ្មីហើយអ្នកនរគ្នាណាចាអត់មានទេអូនអត់មានទេបើអត់មានទេតោះអត់មានថាអីទេបើមានអត់មានទេតោះដាក់លេខបងទីតាំងណាបងណាជាមួយនឹងសប៊ូ10ដុល្លារបងសម្លាញ់អូនសម្លាញ់ចាសប៊ូ15បញ្ចូលនៅ10ដុល្លារទិញមួយថែមមួយថែមសរោងហើយនឹងលេណាចាសប៊ូ10ដុល្លារទេបងសម្លាញ់បាន2ដបាន2000 ml 2000 ml មានស្នែ2000 ml ចាដាក់
់លេខឥឡូវថែមឲ្យ2នេះទៀតយកទៅប្រើមកស្អាតប្រើមកឆ្ងាញ់ប្រើមកអែមប្រើមកលោយតែម្ដងចាទៅថ្ងៃហ៎ត្រូវកម្ដៅថ្ងៃហ៎បងប្អូនប្រើ2នេះការពីកម្ដៅថ្ងៃបានយ៉ាងល្អខ្លួនយើងគឺត្រជាក់ក្រអូបឈួយឈ្ងប់តែម្ដងបងណាចាលាបស្រោមក៏ក្អូបលាបលេក៏ក្អូបក្អូបបែបលក្ខណៈស្រាស្រទន់ណាមិនមែនឈួលមិនមែនធ្វើឲ្យបងខ្លះលាបអូក្អូបយកតែរបស់ក្អូបក្អូបមកក្អូបខ្លាំងមែនប៉ុន្តែលក្ខណៈថាលាបទៅឈឺក្បាលឈួលឈឺក្បាលតែម្ដងតែបងប្រើផលិតផល3សុវណ្ណិតបងនឹងទទួលបាននៅអារម្មណ៍មួយថាស្រស់ស្រាយផលិតផលដែលមានក្លិនក្រអូបស្រទន់ហើយស្រស់ស្រាយទទួលយកបានគ្រប់វ័យគ្រប់ទាំងអស់ចាអញ្ចឹងខ្ញុំសូម5នាទីទៀតបងសម្រាប់ណាអ្នកណាចង់បានតម្លាក់លេខបុកតាំងខ្ញុំសូមបិទ live ហើយតោះព្រោះអីមើលទៅអត់ទៅមុខទេបងសូមមើលសាច់លេបន្តិចបងកុំបន្តិចខឹងអត់ចេះអើយហើយមិនបានខមមិនមកសើគេខឹងខ្ញុំ5នាទីទៀតខ្ញុំបិទ live ហើយខ្ញុំបិទប្រម៉ូសិនខ្ញុំបិទប្រម៉ូសិនអូជាឲ្យនិយាយលេងឲ្យអូនបិទ live បិទប្រម៉ូសិនហើយតោះបងលៀបរងថ្ងៃអូនប៉ុន្តែដោយសារតែបងមកថ្ងៃហ្នឹងបងសុំបិទកក្អមអូនដោយសារបាយទឹកទី2ហើយបាយទឹកទី2ហើយនេះណាកុំភ្លេចកុំភ្លេចរបស់ខ្ញុំថែមនេះត្រូវចាក់ចាក់អាហ្នឹងចូលកន្លះចាក់អានេះចូលកន្លះណាអូនណា2ដបហ្នឹងអូនឯងចាក់ចូលទៅចា2ដបហ្នឹងអូនឯងចាក់ចូលចាក់ចូលទៅណាអានេះបោះបងតេសើហើយណាចារបស់វាពេញហើយណាអូនណាចាបោះវាពេញហើយណានេះតេសើទេពូអីនេះរបស់គេផ្លាស្ទិកនេះអូនណាចាបងបញ្ជាក់ណារបស់គេផ្លាស្ទិកត្រឹមត្រូវហើយមាន logo នេះ logo អីគេតែមរបស់ក្រុមហ៊ុនណាអូនណាចាសាហាវមើលបងតើតែដាច់លុយហើយយ៉ាចឹងមិនបាច់និយាយលេងអូនតោះបងប្អូនណាយកលេតម្លាក់លេខបុកតាំងណាមកកំប៉ុង25ខ្ញុំធានាមកកំប៉ុងពេញបឹបហើយកំប៉ុងធំណាអ្នកនរគ្នាមិនកំប៉ុងតូចទេអ្នកនរគ្នាមើលឲ្យហើយណាលេនេះកំប៉ុងតូចលេនេះកំប៉ុងធំអ្នកនរគ្នាមើលច្បាស់ណាចាលេនេះកំប៉ុងតូចលេនេះកំប៉ុងធំអាលេកំប៉ុងតូចនេះខ្ញុំលេងលូកឲ្យបងប្អូនចាសេរីមុនអញ្ចឹងខ្ញុំអាប់ដេតថ្មីកំប៉ុងធំជាងមុនណាអ្នកនរគ្នាណាចាបងប្អូនទាំងអស់គ្នាចំណាំមើលឲ្យហើយឲ្យតែមានអាតែមនៅលើពណ៌ទឹកមាសបានតែតូចជាងកំប៉ុងរបស់ខ្ញុំឯហ្នឹងអត់បានកន្លះគីឡូឯងសាច់វាបានតែ4ខាំទេណាចាអានេះកន្លះគីឡូពេញបឹបអានេះបានតែ4ខាំឯងខ្ញុំបញ្ជាក់អ្នកនរគ្នាអ្នកដែលទិញលេទិញលេមើលផងកំប៉ុងចេះចេះកំប៉ុង brand mode ចេះចេះអានេះខ្ញុំលក់តាំងពីឆ្នាំ2018ណាអ្នកនរគ្នាកំប៉ុងចេះចេះខ្ញុំលក់តាំងពីឆ្នាំ2018ណាអ្នកនរគ្នាណាចានេះលេរបស់ខ្ញុំដែរប៉ុន្តែខ្ញុំលក់តាំងពីឆ្នាំ2018ចាហើយអានេះខ្ញុំ update 2019ណាអ្នកនរគ្នាណាចា2019ចូល2020ណាអូនអីដូចជា2020 2019ភ្លេចមើលសិនមើល stock សិនអូ2020ចា2020អូនច្រឡំ2020ណាអ្នកនរគ្នាណាអានេះ2020អានេះ2018អានេះ2020ខ្ញុំបញ្ជាក់ណាអានេះ2018នេះ2020អញ្ចឹងបានន័យថាអានេះអាប់ដេត2020អានេះ2019ខ្ញុំប្រើអានេះតែលក្ខណៈថាអានេះសេរីចាស់របស់ខ្ញុំហើយខ្ញុំអាប់ដេតមកសេរីថ្មីនេះវាកំប៉ុងធំវាកំប៉ុងធំជាងមុន channel កន្លះគីឡូពេញបឹបអានេះកំប៉ុងវាត្រឹមតែ4ខាំឯងអ្នកនរគ្នាណាកំប៉ុងតែ4ខាំទេចាចំណាំបងប្អូនចំណាំកំប៉ុងហ្នឹងឲ្យតែកំប៉ុងហ្នឹងវាអត់អាចប្រើដល់ទៅកន្លះគីឡូបានទេបងកំប៉ុងហ្នឹងអត់អាចដល់កន្លះគីឡូដាក់ណែនមិនគាត់បានកន្លះគីឡូទេយកថ្លឹងទៅចាតែកំប៉ុងរបស់ខ្ញុំមើលឲ្យហើយរូបរាងរបស់គេចារូបរាងរបស់គេធំតូចអឺចេះហ្មងអ្នកនរគ្នាមើលឲ្យហើយណាណែនដាក់ស្មាឃើញហ៎មើលឲ្យហើយចាតូចតូចណាខ្ញុំបញ្ជាក់ណាឲ្យតែមានអាទឹកមាសនេះបានន័យថាកំប៉ុងតូចកំប៉ុង4ខាំទេចាអានេះបានកន្លះគីឡូពេញបឹបណាអ្នកនរគ្នាចាអញ្ចឹងកន្លះគីឡូនេះ25រៀលទេចាយកទៅប្រើយកទៅស្អាតយកទៅស្អល់ទៅពឹងមានតែងមកកំប៉ុងថែមមកកំប៉ុងឲ្យទៀតតែងមកកំប៉ុងថែមជូនមកកំប៉ុងឲ្យទៀតចាណានេះតែងមកកំប៉ុងថែមមកកំប៉ុងឲ្យទៀតនេះស្នែចាតែងមកកំប៉ុងថែមមកកំប៉ុងឲ្យទៀតហើយថែមទៀតនេះអញ្ចឹងមិនថាឈុតប្រម៉ូសិនសខោះណាឈុតនេះគឺឈុតប្រម៉ូសិនសខោះ25រៀលដាក់លេខបុកតាំងចាដាក់លេខបុកតាំងអូនតោះបញ្ចូលលុយមើបងតោះតែចប់កប់ហ្វេនណាឃើញទេហ្វេនមិនធ្វើតែហ្វេននេះអូនទាំងអស់គ្នាណាជួយទិញទៀតចាហ្វេនគាត់ជួយទិញបងណាអូនសម្លាញ់ចិត្តចាតោះបងប្អូនណាចង់បានតម្លាក់លេខបូកតាំងសំពុកសេរ៉ូលេរបស់ខ្ញុំណាតានីគុណភាពបងប្អូនសម្លាញ់ចិត្តចាលៀបទៅគឺបងប្អូនទាំងអស់គ្នានឹងទទួលបានស្បែកសស្បែកស្អាត
hay khlân mình cứ tự thua dọc bàn cứ chui bài đẹp nè ui nhưng mà đơn giấy rai rập mà chứ to tại nè ở khía bàn phở khuôn ai bàn chùa cha nè ở khía bàn phở khuôn ai bàn đơn thật khlân nó cứ có ụp dạng nè bông con ở khía hùa ngay á nhóm dạy tam trón á nhóm đọc đáy bàn chật ọp á nhóm dạy thuộng mong nhóm đáy bàn chật ọp á cha tập tụi nó khơi ngay nè khlân nó khơi nó có bàn tên nè khlân ọp bàn tê cha nhóm đáy phở tự ọp tê nhóm phở tà lê tê biếp hao tích tích ọp chô chất khlân chua tự đó ui xảy xa đá cắt á chua khlân tự ọp ọp tê ọp tê ọp tê cha lẹ cả nạ thua mà đà thoa mà đà khlân thoa mà đà thoa mà đà chẳng mà bong bóng na trong ban cho mùi nắng lên mà phải pram đặt lên bụng tăng to nhôm sống bật vào mối cho nên bị sai to cha hay nhôm một chuyện nó là cái lỗ bên bấm mần men cặp bong ai là việc và phân phân ấy nhôm vậy mà việc thì bạn nhạo kia cặp bong phân nắng cứ lên bảo nhôm ôn nhạo kia nhẹ na đại score nhôm hai vay giờ luôn tới nhẹ đại score nhôm còn đằng này lên việc thì plan ấy nhôm mình vậy nên lên sai chứ nè cha tại buôn kham mi cha chẳng biết phân nắng nhạo kia khơi nhé ao tại chân nắng mưa nắng cứ gặp bong tối anh ấy bàn gặp bong thầu cha cặp bông thông ní cứ cả lạc lộ bình bập cha chân nè ở kia cứ bên nhà ní bao nhiêu tester khuyên cả lạc chân cùng ha cha anh nhom tester nhom bật đá nhom liệp bật đá nhom ấy bật đá nè ở kia khơi nhá cha mình chân nhom liệp bàn chỉ nhom bọt bay bàn nhom liệp mình chân nhom bọt bay nhom liệp sâu nè nè ở kia mình chân bông ôn ở kia trong bàn sâu còn anh khoan là thở chỉ mùi nè scrap bọt bông bàn thái nè ôn nè cha đặt lên bông chỉ mùi nè tít tăng mà pay đờ la mà pay pram là chia sẻ pay pram cha chốt mốc đập pram ชดมกดับรังชดคลุ้นมาไพ่รังสบู่ดับเดล่าต่อดับรังเดล่าโอ้น่าจ่าดับรังเดล่ามีสไนน่าจ่าดับรังเดล่าน่าโอ้น่าจ่าเมื่อไหร่มวยปีใบบุญแปมน่าโอเคมวยปีใบบุญแปมประมวยโอ้นดับรังเดล่าประมวยนะอัดได้อ่อนนี่โอ้นอันนี้ดับรังเดล่าจังไงนึงเอาโอ้นไอฟรีฉอนคลังนะประโมสันจงคายเนี่ยมีนมุนมีนสนามมีนจอมอัดรวยขมาสะอาดขมาตัวหรือมั้งจ้าบองโอนแต่กวาดบานปลาเตยไฮเหมือนเพื่อนจัดเหมือนพลื้อทลายบองโอนโดนเลยเวงต่อบองโอนโดนเลยเวงต่อบองโอนดักเลยบูตังเหลือนางนะชดมกดับปรามชดคลุนมาไพ่ปรามจ้าชดคลุนไพ่ปรามแต่ไฮแต่ชดคลุนซอห์ใต้แบบบองโอนจังซอจะหาวโยชดหาสับชดหาสับนั่งคือเวียนต่ำมวยที่บองโอนฟันตายคือยังมีนเปล่งบอสใบเอามือที่มันแม่นต่ำมวยนั่งคือทับวิบานเฉินบานในทางยมไฮได้บานจริงยมไอบองโอนติงดอแต่ปีชดบานในแต่ปีชดห้าสัปดาห์นั้นยมทานถึงบ่อยมวยที่ได้ซาไอ้กู้ได้ซาแต่ยมไอบองโอนติงปีชดนั่งเผื่อไอเผื่อเลยจ่อยมไปเจาะบ่อใส่เผื่อเลยจ่อนะจังหวะบองโอนนั่งจังบ้านแต่ละเลยบุญตังตาสบู่ดับดาลานะสบู่ดับปรางประจงดับลาติงมวยไทยมวยไทยมันจะมวยหนึ่งเลยมวยสระมวยเอาตีอันจางบองโอนายโยแต่ละเลขบุกติดตังบองโอนายโยต่ำละเลขบุกติดตังบองโอนายโยต่ำละเลขบุกตังจังบานสบายสะอาดสบายซอสบายต้นสบายหมดหลงสมวยสบู่นี่บองนะจ่าเนี่ยแต่ควักจังบานสบายซอบองบ่ายจังเผอเลยบองอาเผอสมวยสบู่ยงบานให้มาแซ่บเตี้ยบองสบายไงเผอเลยโดนสบู่ยงหายบานสระมวยสระมวยไปเลยซอเฉยเงินไว้สมัยสอบใช่ไงหายสบู่นี่ไว้บองนะจากโกลเมนหนูจากโปรไซเพติไปเป็นเอลิสเบนผ่าบานต่างอ่ะจากโกลเมนปรบไปตั้งเป็นครบล้างคือเผ่าบานนะเดซ่าแต่สบู่นี่คือจ่าจอมรังเมาส์คือละออกคลังเหมือนเต้นคือละออกคลังนะบองสมานจัดนะจ่าบองโอนอาจจะแหละเล็กบุกติดตั้งจมูกนะสบู่บองยิงขยมยิงขยมนั้งจ่าดักไอ้บองโอนเผ่าสควอชจ่าดับเดล่าที่บองโอนนะจากบานบุญนั่งดับเดล่าบานบุญนั่งเดซ่าดับเดล่าบานบุญดับเดล่าบานบุญเดซ่าต่อดับเดล่าบานบัวนะอุณาจะดับเดล่าบานบัวนะเลื่อนดับเดล่าบานบัวต่อดับแต่ละบางบุญนะมีสไนน์นะจ๊ะเข้มยกดับรัมไตยกโปรโมชั่นมุนตาเมียนเซรุ่มไอเกบองออที่ออนอ่ะเมียนเนี่ยอ๋อให้เลยคลุ้มมากลุ้มมาจ๊ะมาไพ่แผงออนอ่ะกระลักลงไพ่แผงมากระโหลห้าซับมากระโหลห้าซับบองโปรโมชั่นจงนี้นะออนอ่ะเมียนเนี่ยบอกว่านายโยนนี่โยนนี่เตอร์บอกอัดโยกเต้คืออัดแต่ผู้ไอ้ยงผมโมเสกบ้านมาเปียมาเปียเนี่ยนาดโยนนู้ให้คือโยนนู้เนี่ยนาโยนนี่ให้คือโยนนี่อัดเตี้ยเต้ต่อ
អញ្ចឹង25ដុល្លារណាអ្នកនរគ្នាណាចាមិនខ្ញុំប្រមូលសិនហើយហើយឥឡូវនេះខ្ញុំសុំបិទ live អ្នកនរគ្នាណាចាខ្ញុំសុំបិទ live ហើយចាលេលៀបខ្លួនដល់ខ្ញុំនិយាយប្រាក់អញ្ចឹងចានេះនេះនេះមកកំប៉ុង25ចាទិញមួយថែមមួយថែមនេះថែមនេះថែមឲ្យណានៃត្មងខ្ញុំប្រាប់ឲ្យចុងខែតោះបិទ live អញ្ចឹងបើអ្នកណាអត់មានបានទិញក៏ល្អដែរដោយសារអីខ្ញុំអត់ចង់លក់ទេព្រោះអីឈុតនេះឈុតទៅសាហាវពេកឲ្យធ្វើបាបខ្លួនឯងឈុតធ្វើឲ្យខ្លួនឯងខាតអោះអូខេបើបងប្អូនណាយកអាចតម្លាក់លេខបានសុំឲ្យ2នាទីចាស់ខ្ញុំសុំតែ2នាទីខ្ញុំបិទហើយ2នាទីខ្ញុំសុំបិទពីរនាទីខ្ញុំសុំបិទហ្នឹងឯងអរគ្នាណាចាអូសប៊ូអូនសប៊ូសប៊ូបងលើកឲ្យមើលតាអូចូលហើយនេះនេះសប៊ូនេះ115អូនបើចុះលើ10ដុល្លារទិញមួយថែមមួយថែមលេមួយថែមសេរ៉ូមួយនេះ4នេះ10ដុល្លារតោះអញ្ចឹងខ្ញុំសុំបិទ live នេះអរគ្នាណាអ្នកណាយកក៏យកទៅបើថាមិនយកទេក៏ហេចោះអូខេព្រោះឯងខ្ញុំប្រមូលសិនមិញជ្រុលមាត់ឯងចុងមកឯងអូខេអញ្ចឹងជូនពរទៅដល់បងប្អូនទាំងអស់គ្នាអ្នកដែលគាត់បានអឺចាយកជាមួយនឹងផលិតផលដែលខ្ញុំកំពុងប្រម៉ូសិននេះក៏ដូចជាអ្នកដែលគាត់ជួយ like និង share ក៏ខ្ញុំសូមជូនពរសិទ្ធិពរជ័យទៅដល់បងប្អូនទាំងអស់គ្នាសូមឲ្យរកស៊ីមានបានគ្រប់ក្រុមគ្រួសារនិងជួបតែសំណាងល្អជួបតែរឿងល្អល្អនៅក្នុងក្រុមគ្រួសារចាហើយអ្វីដែលសំខាន់ទទួលបានផលិតផលរបស់ខ្ញុំទៅហើយសូមឲ្យសាច់ស្អាតសល្អគ្រប់គ្រប់គ្នាចាហើយសូមឲ្យបងប្អូនទាំងអស់គ្នាបានហើយអ្វីដែលបងប្អូនប៉ងប្រាថ្នាជាពិសេសបងប្អូនកំពុងតែមានបញ្ហាស្បែកមុខស្បែកខ្លួនមែនទេមករកនៅផលិតផលដែលល្អមែនទេអញ្ចឹងចូលមកទាំងអស់គ្នាត្រូវហើយចាហើយដល់ពេលដែលបងប្អូនពេញបានហើយនឹងសូមឲ្យសំណាងល្អរកស៊ីឲ្យមានបានគ្រប់ក្រុមគ្រួសារហើយជាពិសេសយកទៅប្រើឲ្យស្អាតស្អាតណាបងប្អូនទាំងអស់គ្នាចាវត្តទួលអូខេអូនចាប៉ះអញ្ចឹងនៅពេលដែលកដឹងរੋខ្ញុំសូមបတ်ចាខ្ញុំជូនពរអ្នកទាំងអស់គ្នាឲ្យមានតែសេចក្តីសុខក្នុងរូបងគ្រូក្រុមគ្រួសារគ្រប់គ្រប់ក្រុមគ្រួសារចាហើយអរគុណខ្លាំងមែនទែនសម្រាប់បងប្អូនចាអរគុណខ្លាំងមែនទែនសម្រាប់បងប្អូនដែលគាត់ចូលមកជួយ like និង share ផងដែរចាជូនពរអ្នកទាំងអស់គ្នាជួបតែសំណាងល្អរកស៊ីមានបានគ្រប់គ្រប់គ្នាណាចាបាយបាយអត់ចង់កដឹងរੋហងโอเคบายบายហើយអ្នកនរគ្នាណាចាទៅបដោបដោចោះអត់អីទេជូនតំណាអ្នកនរគ្នាចាខ្ញុំនៅជូនតំណាចាខ្ញុំនៅជូនតំណាហើយដូចខ្ញុំនិយាយអញ្ចឹងសប៊ូ10ដុល្លារទេបដាក់ដាក់ហើយទៅតន់កដឹងរੂត្បិតហើយតោះហើយដែលសំខាន់ខ្ញុំប្រមូសិនចុងខែអ្នកនរគ្នាណាប្រមូសិនចុងខែយោទៅអត្រាយអូនសិតតែអីណាអីគេយកអីគេអូនសុកលីលីដាយកអីគេទៅនេះអូនយកលេទេដឹងយកលេអូខេបងបတ်ឡាយណាមានស្នាសាទុកសាទុកនឹងឲ្យជូនពោអ្នកដែលយកលេតិចដែលជាវលេសូមឲ្យស្បែកសអ្នកដែលគាត់ចង់បានសសូមឲ្យសតាមបំណងប្រាថ្នាហើយអ្នកដែលគាត់ចង់បានស្បែកមុខស្អាតសូមឲ្យគាត់ជាវជាមួយនឹងផលិតផលខ្ញុំទៅសូមឲ្យគាត់បានស្អាតដូចបំណងប្រាថ្នារបស់គាត់ចាជូនពោសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសារបាយបាយរីត្រីសួស្តីចាសុបិនល្អគ្រប់គ្រប់គ្នាជុបជុប